รอยกปีได้ประจันพลืสะอาดนุสมปัตนามวยเตยคือประกอบจีบานสมรัยบ่มน้องปัดแม่นะประจันเอ้ยประจันดาเป็กชมทมล้างสมัยบ้านทั่วเชี่ยมันไตรทั่วเชี่ยมันไตรสะอาดสะอ้อมกำจัดจนปกระลวยจนอากรายอ้อชบตู้สกอตชบตู้สกอตโอ้ยยยยชบตู้สกอตเฮ้ยยยยยยยเอ้ยยยยสกอตใบบักอะไรใบมะสลาสก็ใบบักบกรวมแต่มันไตรใบบักมันเนี่ยเทียบได้ปะใบเฉียบมาประมาณลงมาจากรถบอยืงพ่อเฮ้ยเฮ้ยยาเฮ้ยมันไตรตัวตายปันกรอบละง้อเพื่อไม่หนึ่งอ้อยฟางหางจิงยืงประมาณนู้เฮ้ยฟางหางจิงเลยวางห่างจริงว่าห่างจริงเนี่ยเมียนเล็กมือในความต้องนี่จะเปลี่ยนมันดังระบาดอย่างยมจูนดำนาลูกเศรษฐีลีปได้ประปนระบาดวางหลายเจอไปได้ตื้อดำนาระบาดลงมาจากลีบานยกสมรภูมิระบาดเนียงแต่ใจจังลงมาจากลีไอ้ตัวนั้นลงมาจากลีไอ้ตัวนั้นคือเตยจังประปนระบาดยังโดดเตยไอ้นั่นลงมาจากลงมาจากตั้งแต่จิตาระบาดลูกหายอักสนักอย่ามันบาดเตยอักเปลี่ยนสลับเอ้ยเฮ้ยยาในตุ่มเนี่ยหายยังสิ่งไรรบไอ้เออฮือจ่ายเอ้ยนี่คนประหากรมบ้านทั่วชิมนตรีหายก็ฮือหายซะยังไม่ฮือหายนะหายนะคนที่บ้องคนในจำบ้านเตะเปียสลับมันหนุบปะสมองมันทั่วชิมนตรีคือเตรียมทลายโดยตึกเตรสอัสอมบอร์สุดเนาะปกะคอมเพล็กซ์ทางปกการไปมันคือเจ้าไอ้กาเป็นมนุษย์ก็จะมันใจปลุกลวยมันเนี่ยปกติมันจะมันลบใบถ้าบังปามันดรอได้คือมันอายเทียนเนี่ยถักกัดกระไดบานเต้คือปลุกแต่ปกสร้างทำเปลือกกระจายไปหายนี่หายบองโปรตีนดับปีเราบอกคนอัดไม่ได้นามวยจิ้งจับบานอยู่เต้เถ้าบ้าปกปกชนะนาก็เตรียมมนุษย์สักสกัดดัดมนุษย์สักขมายได้ดอตีมันพอดอมจูบายหายปกก็โจนี่วัดเตอร์สกุลนาดเป็นยกทรัพย์สมบัติแต่ผมมันช่วยเนี่ยกรอเถื่อบนหายนี่หายเต้ปกไอ้กาปีจิวรบอกคนไอ้บานนะไอ้คนเมื่อละปกบานเถื่ออันนี้ไอ้คนยกแต่จวนกระดาลเตียเวชีอาสอบอร์สดอะเฮ้ไม่ก็กลอนเมืองอย่างนะก็เวียดโดยเชียสอกรอตะไหนนึงเออช่วงที่ดับใบช่วงที่ดับใบวีบอไฮลงมาจากคือที่ดับใบไฮลงมาจากมีอะไรเต้นหนึ่งเออมาหอบไปไอ้เต้นนะไม่ยาคือบางไอ้ลำลองแต่ไปอาฉับหอบเต้นบางไอ้นี่ช่างงานนะแม่กลอนที่ดับใบนะอ่ะไอ้แม่เหม็นแจ้โกนก็จะลำตายเอ้ยอากูนต้นสายไอ้รถตีนะเออขยมจะไปได้รถไปไอ้เออเออเออหายจ่อไอ้ขยมจะเจอรถยี่ไอ้ยาจะอุศรยาไอ้ทุ่มปันแน่ตึงหายยี่ไอ้ยาตาเปะฉับหอบแต่บ่มันจังเตะเจี๊ยฉันเกลียดดับใบนะแม่ปูดับใบอ่ะมันเอาในยืนเบียนหายโจมาตึงลือตึงเกาปูยืนนึกกระดาจับบานเตียงรั่วเราอ้อมปิแซมแมนปู่ยังจำนายประติติมันเตรนนี่จานมันหลังคือมันตัวตายอะไรนี่เต้ไอ้ยาเฮ้อก่อนจึงไรไอ้นี่ยังบันไดไอ้ทางก็มาทัวร์ชิมันเตรปู่ลุยไอ้คือมันสับเต้ฟังหังจิงเกจินเนี่ยมีเล่ยมวยในขวางตุงไอ้สาแต่ชุบชิมมวยหนังเกินยัยมันมาตื้อกึศก็กลมกึศไอ้ซ่อไอ้ทัวร์สรุปบุญติดนะก้มไอ้ปุ๊บก้มดังหายช่วยกีตาเฮ้ยเด็กเออก่อนเพราะอาซอร์บอกก่อนเนี่ยโซเดียอาซอกรานุปกตะพลนายจ้าน้าในช่องนี้เจนน่ะขย่มชิมฟังทางจิงข้างดำจอดตามฉบับมันใบลุกจังกงเต้ฟังทางจิงเพิ่มเตยาทัวร์บานเนี่ยเศร้าจูเนี่ยคลางยืนหมดอาขนมเติร์ดตึกพยอนตึกมันใบแต่ยังเต้ดีเจตามเต้าแต่เจ้ายืนจ้องประดายอยู่ให้อ๋อคุณขย่มทลอบระบายชมวลเลวอยู่นามาหายจนจิตใจกระได้สอกมากระได้ลูกสำนับเจ้าแตงอ๋อเลวชุ่มในนากระได้ตายแต่หายปกทอเรื่องนี้ขย่มกระจองดังนาได้ประจำใบกูซ้อมเต้ตั้งไปดามาขย่มล้อแตงจังหมดเบอร์ด้วยกีทอมาได้ลูกมุจจาจิตใจเพี้ยเชียไอ้ย่อไอ้เห็นธรรมดายิ่งจมวันพ่อไอ้จังพลายระบายลูกข้างหน้าได้คืนขย่มโย่ไอ้แต่ดาขนมแต่ตักนู้
นี่กรอนตายจิกาเปรียบเทียบแต่ปน้อยตาบ่อยจังช่างเปรียบเทียบธรรมดาบอลโลกก็มันจะรัดสลดโบดได้ខ្ញុំមិនបានថាគេចេះពុកថយណាមិនក៏ឯងធ្វើបាននេះរឿងនេះខ្ញុំក៏មិនសឹកដឹងច្បាស់លាស់ប៉ុន្មានដែរប៉ុន្តែប្រពន្ធរបស់ឡាយជីមានបំណងរំលោភលោកសេដ្ឋីគឺមានផតាំងគ្រប់គ្រាន់ប្រពន្ធរបស់ឯងគឺអាយុតិធរដែរលោកបច្ចាអើយថ្ងៃនេះលោកសេដ្ឋីទៅផ្ទះប្រពន្ធរបស់ខ្ញុំឆាឆៅប្រពន្ធខ្ញុំហើយខ្ញុំមកវិញឃើញគេចាប់ដៃប្រពន្ធខ្ញុំសង្កត់ពីលើប្រពន្ធខ្ញុំចង់រំលោភខ្ញុំខឹងខ្លាំងពេកក៏វាយគេតែម្ដងទៅអ្នកផ្សារផ្អល់ចោលឡោចូលទៅក៏វាយខ្ញុំថែមទៀតបងអាយុតិធរដែរលោកបច្ចាជួយរកយុតិធរឲ្យខ្ញុំបងទៅលីចិនឯងចាប់ដៃប្រពន្ធគេបានន័យថាឯងចង់រំលោភគេហើយតើមែនទេអូដែរលោកបច្ចាថ្ងៃនេះលោកបច្ចាទឹកមុខស្រស់បោះអស់ចាណាបាទណាប្រកាសជាអញ្ចឹងហើយយើងស្អាតតែអញ្ចឹងតាំងពីដើមមកស្នាមដៃរបស់លោកល្អមែនតើឲ្យខ្ញុំសូមមើលបន្តិចមើលហើយយ៉ាងម៉េចមិននេះលោកនិយាយថាចាប់ដៃចង់រំលោភឥឡូវនេះខ្ញុំចាប់ដៃលោកចង់រំលោភលោកហើយអង្គុយតែស្ងៀមចាំស្ដាប់ខ្ញុំប្រសាជាងលោកសេដ្ឋីលីព្រោះតែប្រដៃប្រពន្ធតកូលបានពីអ្នកមិនបងខ្លាយផ្ទះក៏ចង់យកផ្ទះទៅវិញឯប្រដៃប្រពន្ធទាំងពីរមិនចង់បងខ្លាយផ្ទះក៏រំលោភលោកសេដ្ឋីដូច្នេះសូមតុលាការមេត្តាជួយកាត់ក្តីផងបាត់បានទេលោកម្ចាស់លោកសេដ្ឋីធ្លាប់ជួបផ្ទះអពុកខ្ញុំអពុកខ្ញុំធ្លាប់ជួយជីវិតគាត់សន្យាថាមួយឆ្នាំជួយដល់30ដំណឹងឆ្នាំណាក៏ធ្វើអញ្ចឹងដែរលោកម្ចាស់អមក៏ប្រែកលាស់ទៅវិញអញ្ចឹងតែមានកិច្ចសន្យាទេឆាប់យកចេញមកប្រកាសជាមានងាប់ឲ្យកដាស់តូចប៉ុណ្្នឹងមើលមិនឃើញទៅអាធំក៏មានដែរលោកម្ចាស់ចង់មើលមួយណាក៏បានដែរមើលអាធំទៅឡនណាហេលោកម្ចាស់មិនប្រកាសថាខ្លាចគេហាអពុកធន់ទេកិច្ចសន្យានៅទីនេះលោកម្ចាស់អានឲ្យគេលើបន្តិចទៅហើយអានឲ្យច្បាស់បន្តិចផងខ្ញុំឈ្មោះចិនតៅហួរជាអ្នកជួបផ្ទះនៅផ្លូវតៅស៊ូបានជួបផ្ទះឲ្យតែគ្រូសាវាងដែលជាអ្នកមានគុណមិនទាន់សងគុណបានបើមិនបានបងថ្លៃផ្ទះឲ្យតែបង30ដំណឹងក៏បានដែរហើយមិនអាចយកផ្ទះវិញបានទេលិខិតនេះទុកជាភស្តុតាងឲ្យកូនចៅចំនួនក្រោយមើលអេគេនិយាយត្រូវឲ្យតើគេថាមិនបងថ្លៃផ្ទះក៏បានដែរមកគេលោកថាគេចង់យកផ្ទះវិញតែឆ្នាំណាក៏ខ្ញុំបងថ្លៃផ្ទះ30ដំណឹងដែរ30ដំណឹងឯង3សែនដំណឹងណាអេចុះឯងនិយាយស្អីហ្នឹងអេលោកម្ចាស់មិនបានរៀនសូត្រទេឯងខ្ញុំដឹងថាលោកម្ចាស់ប្រកាសជិះមិនបានរៀនទេចាំខ្ញុំបង្រៀនលោកម្ចាស់ទៅចុះគួរតែអានចេះវិញទេឃើញទេគ្រូសាវាងដែលបានជួលផ្ទះយើងមិនទាន់បានសងគុណទេបើគេមិនបង់ឈ្នួលផ្ទះអាចយកផ្ទះវិញបានឈ្នួលផ្ទះ30ដំឡឹងមិនអាចជួលឲ្យអ្នកដតីបានទេអេអាចកែទៅជាអញ្ចឹងបានដែរលោកម្ចាស់កាត់ក្តីបានហើយឬនៅអឺណែស្ទើរស្ទើរមិនចង់កាត់ក្តីព្រោះចង់បានលុយតាមែនទេមិនក៏និយាយអញ្ចឹងនេះគឺជាវិក័យប័ត្រ300ដំឡើងតែមិនមែនជារបស់លោកទេនេះទើបជារបស់លោកមើលទៅគឺវាមានតម្លៃតែប៉ុណ្្នឹងយកទៅហាមួយដំឡើងកាត់ឬក៏មិនកាត់កាត់ក្តីទៅណែអចាំឡើយបាទកាត់ឥឡូវហើយវាងឡៃជឺចំពាក់ឈ្នួលផ្ទះគេត្រូវរើចេញចាប់ពីថ្ងៃនេះទៅត្រូវប្រកល់ផ្ទះឲ្យទៅលីជឺអ៊ីងវិញចំពោះរឿងលោកសេដ្ឋីចង់រំលោភប្រពន្ធគេតែរំលោភមិនបាននោះគឺត្រូវចប់ត្រឹមនេះបាទហើយមិនបាននិយាយទេសូមអរគុណហើយអែលោកសេដ្ឋីមានចិត្តទូលាយមែនណាខ្ញុំលាសិនហើយអយុធធរណាអយុធធរណាលោកបច្ចាអយុធធរណាអយុធធរណាយើងសូមទូលមានឯណាកូនធរបញ្ញាប់ទៅស្រុកកំណើតធ្វើស្រែវិញទៅឯចង់ធ្វើជាមន្ត្រីប្រយ័ត្នថ្ងៃក្រោយខ្មាស់គេជាងនេះទៀតទៅយ៉ាគ្រួសារជាយកគេទៅទទួលគុំកំមុំហើយតាបើតែណាគេទៅរៀបការជាមួយមនុស្សរបេងចឹងនោះសុំបែតាប៉ាឡុងស៊ីងគូតស្អីក៏ធ្វើជាមន្ត្រីដែរមានអីចម្លែកទៅអូដែរលោកពូគាត់ទៅដល់នឹងដើរលេងបោះទេហេតុអីទៅមើលទៅមិនបានចេះប្រេះផ្ដាស់អញ្ចឹងយកហួយអ្ហែងទៅមើលសភាពការទៅបោះលោកម្ចាស់ប៉ាឡុងស៊ីម៉ាយកុំមិនទៅគូវាងត់លោកម្ចាស់សភាពការមិនល្អទេអញ្ចឹងចូលតាមធ្វើក្រោយទៅអាចឆាប់ឡើងសភាពការល្អណាស់ឆាប់បន្តខ្ញុំមកលពូឲ្យលឿនឡើងឆាប់ចេញព្រៀមមកបើអញ្ចឹងឆាប់តែទៅអលឿនណាប្រយ័ន្តតែណាអាយអើយជួយទាញប្រយ័ន្តតែអេស្វាគមន៍អាចោមកសៀតអើគេស្វាគមន៍លោកម្ចាស់ឲ្យតើតែខ្ញុំមិនឈ្មោះចាំមកសៀតទេកូបេតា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 អូស្បៃឡាណំប៉ាណំប៉ាណំប៉ាឆ្ងាយឆ្ងាយបីហ៎សុំជើញសុំជើញស្បៃឲ្យលោកមកតែទិញស្បៃទេស្បៃស្រស់ស្រស់ណាស់ទិញ1គីឡូទៅអាឆាខ្វាយឆាខ្វាយដើ
ែរំលងផ្លៃមួយហើយដូចជាគ្មានឃើញមានរឿងអីទេតបតើចុះប្រកបជាមានសុវត្ថិភាពណាអាឆាខ្វាយឆាខ្វាយសុំជួយបងនឹងឈៀងមកបងខ្លាំងសុំជួយសុំជួយសុំជួយឆាខ្វាយណែលបងហើយលួចឆាខ្វាយមកតាក់តងឲ្យជាមួយប៉ាឡុងឈៀងដែរលោកមិនដឹងទេមន្ត្រីប៉ាឡុងឈៀងនឹងវាស្អុយជាងតាហ៊ូរបស់ខ្ញុំទៅទៀតអ្ហ្មេចក៏ឲ្យនិយាយអញ្ចឹងបងតោះជួយតោះជួយអែបងប្អូនទាំងអស់គ្នារឿងប៉ាឡុងឈៀងបរោះ10នាក់រំលោភនឹងជាមន្ត្រីពុករលួយរឿងបែបនេះក៏គឺវាសមមកពីហើយអេណែមុខខ្ញុំវាគួរស្អប់មែនណែចើហួរឆាប់តាមខ្ញុំតាមត្រង់គ្នាមកបិទបើឲ្យមានពេលខ្លះមើលទៅគួរចង់ចង់ខូចង់ខូអើយធ្វើជាមនុស្សមានពេលខ្លះចេះលាក់ការផងទៅគ្មានបានស្អីមែនមិនទៀតនិយាយទៅនិយាយទៅមិនទៀតគេនិយាយថាប៉ៅឡុងឈីងត្រូវគេអោចចូលដីភក់ហើយថែមទាំងបញ្ចុកលមុខឲ្យវាស៊ីទៀតផងវាស៊ីសបាយឲ្យវាស៊ីឆ្ងាញ់សបាយថែមទៀតផងណាណែប៉ាឡុងឈីងខ្ញុំនេះមានគំនុំអីជាមួយនឹងពួកឯងទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំជាមន្ត្រីដែរអ្វីត្បិតថាខ្ញុំគ្មានរូបរាងសង្ហាមែនតែក៏មន្ត្រីប្រមាថបែបនេះដែរប្រយ័ត្នយើងចាំយកទៅកាត់ទោសទាំងអស់គ្នាទៅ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 គួរឆ្ងល់ណាស់ខ្ញុំធ្វើល្អប៉ុណ្្នឹងដែរហេតុអីបានជាពួកគេនាំគ្នាស្អប់ខ្ញុំបែបនេះអូលោកបញ្ចាតើមកពីណាអូគិតយករូបខ្លួនសិននឹងណាមើលតែពួកគេប្រកាសចង់រើរឿងខ្ញុំឲ្យពុតជោគជោគបើដែរបារាជ័យមែនតើរកប្រាក់មិនបានហើយថែមតែគេស្អប់ទៀតផងមើលទៅខ្ញុំត្រូវតែអប់រំក្មេងចំនួនក្រោយឲ្យបានល្អព្រោះថាកុមារជាអ្នកស្នងប្រទេសជាតិឲ្យតែគេស្រឡាញ់ខ្ញុំខ្ញុំមានសង្ឃឹមហើយអេអបអូនប្រអេឆ្លាតគួរឲ្យស្រឡាញ់មែនមិនស្មានថាក្មេងនេះមានទឹកមាត់ច្រើនចឹងសោះសយទៀតហើយអមក៏មានមនុស្សរៀបការជាមួយក្មេងអញ្ចឹងណូត្រាអូបកែអស់ចោលមែនវាយគ្នាក្នុងទឹកដីរបស់ខ្ញុំអត់ប្រាំមួយម៉ាត់សោះយើងជាសន្តិសុខទីមួយនៅរាជធានីរាសនីមខ្លារខិនមកចាប់ជនទៅចរិត40នាក់បើអ្នកណាហ៊ានប្រឆាំងជាមួយយើងងាប់ស្រែងបាយបាយអញ្ចឹងគុណកំឡោះឆាប់ទៅទទួលគុណមកព្រៀងទៅឆាប់ឡើងហាយ៉ាពិតជាបុផាមួយតងដល់លើអាចគោមែនតែលោកពេលផ្សំដំណេកប្តីរបស់នាងស្លាប់ទៅមិនវិវោហើយទេអីបើវាងាប់ទៅមិនបានទៅលពូហើយទេហាអញចេះនិយាយខ្ញុំអត់និយាយទេណាណែណែលោកម្ចាស់ប៉ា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 ខ្ញុំមិនលោកម្ចាស់ប៉ាទេប្រយ័ត្នខ្ញុំប្តឹងលោកណាលោកម្ចាស់មិនបាយប្រកែកទេគ្រាន់តែហិតខ្លាំងក៏ដឹងថាលោកម្ចាស់ប៉ាដែរលោកអញ្ជើញមកដល់គ្រួសាររបស់ខ្ញុំពិតជាស្រស់ប្រំប្រៃទាំងអស់គ្នាមែនហើយដោយលោកពូទី3អកចាស់នេះពេញចិត្តលោកពូហើយអឺស្រឡាញ់ខ្ញុំអ្ហ៎បើមិនស្រឡាញ់មន្ត្រីពុករលួយដោយលោកឈ្មោះទុច្ចរិតដូចជាខ្ញុំនេះរស់ស៊ីមិនកើតទៅអូសិតតែគ្នាឯងទេអឺណែលោកម្ចាស់ផ្ដល់កិត្តិយសឲ្យខ្ញុំបន្តិចបន្តួចចូលទៅក្នុងផឹកស្រាបន្តិចសិនទៅតើបានទេលោកម្ចាស់អញ្ចឹងក៏បានទៅសុភ័យអងប៉ៅឲ្យខ្ញុំណាមិនអីទេអានអ្នកទាំងអស់គ្នាញញឹមបន្តិចទៅសប្បាយចិត្តបន្តិចទៅណារៀបចំចិត្តរួយហើយអូញញឹមតើញញឹមតើញញឹមតើហ្វាយកាចាំងស៊ីវស៊ីវចាអមេកាគេក្អកខ្លាំងម្ល៉េះមិនអីទេទ្រាំបន្តិចសិនទៅណាក្អកអញ្ចឹងទៅធ្លាក់សួតមកទៅមិនអីទេមិនអីទេហេស្អីគេអញ្ចឹងគឺថ្លើមតាណែយ៉ាងម៉េចនឹងយប់មិនអាយស៊ីសុបឆ្នាំងដីតាមែនទេស្រួលខ្លួនណាហើយលើរួយរាល់ហើយអ្នកទាំងអស់គ្នាសូមជិះសម្រាប់ចោជិញដែលលពូអកេចិត្តសែនដូនតាមកទៅគេប្រហែលជាមិនស្លាប់ទេមិនស្លាប់យ៉ាងម៉េចបើគេក្អកធ្លាក់ថ្លើមទៅហើយឯងមិនឃើញទេអីអត់នឹងគឺថ្លើមមែនស៊ីទៅអ្នកអូនចំណុចសុំជួយអបអូនអ្នកបានកូនប្រសាស្រីខ្ញុំគ្រាន់តែជាម្ដាយចង់វាទេមានសមត្ថភាពឯណាធ្វើជាម្ដាយបង្កើតវាទៅមែនហើយបងចំណុចមួយលឺថាបងបានរសាទុកសៀវភៅមួយក្បាលពិសេសអស់ចាស់ណាស់មែនទេតើអាចឲ្យបងចែកមើលផងបានទេ
tới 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 បួជឹងដៃអីអូននេះចាំមើលរត់ទៅដល់ណាទៀតទៅអាខ្លាតែខឹងបាយក្រាន់បាយបាយប្រើកំបិតឯបោះកំបិតឯចោលលើបនអោចូលយ៉ាអាខ្លាតែខឹងបើសិនជាឯងខ្លាំងមែនឯងមិនចាំឲ្យប្រើដៃទេបនចាក់កាបាយក្រាន់បាយបាយប្រើដៃប្រើជើងឲ្យនឹងកំបិតទេបាទញ៉ាអាយយវាប្រកែផ្លុំត្រែនណាអើណែណែវាបានសម្លាប់មនុស្សឆាប់ទៅប្តឹងសន្តិសុខព្រៀមទៅយើងនេះហើយគឺសន្តិសុខហ៎អញ្ចឹងខ្ញុំជាស្អីវិញយើងជាសន្តិសុខទី1ជាអ្នកខ្លាំងក្នុងចំណោមអ្នកខ្លាំងទាំង6នៅក្នុងរាជធានីរហស្សនាមហៅថាខ្លារខិនពួកអាចោទាំងអស់នេះយើងបានដេញអស់7ជា7ថ្ងៃទៅហើយទីបំផុតវាក៏នាំគ្នាមកលាក់ខ្លួននៅទីនេះទៅវិញអើយលោកម្ចាស់ខ្ញុំអត់ដឹងអីទេលោកម្ចាស់ហើយពិតជាមិនដឹងថាវាមកស៊ីកាមែនលោកម្ចាស់ថ្ងៃនេះកូនប្រុសខ្ញុំរៀបការវាបន្លំខ្លួនចូលមកខ្ញុំពិតជាមិនដឹងទេលោកម្ចាស់ទោះជាស៊ីប្រមាណខ្លារខិនក៏ខ្ញុំមិនហ៊ានកុហកលោកម្ចាស់ដែរលោកម្ចាស់ជួយខ្ញុំចុះលោកម្ចាស់ប៉ាលោកម្ចាស់ប៉ាណីណាចេញមកលោកម្ចាស់ប៉ាអើជួយខ្ញុំផងលោកម្ចាស់ប៉ាអើយលពួកគេហើយបំចេញខ្មាស់គេដល់គួរតែចេញទៅអីណៃស្ងៀមសិនទៅបណ្ណាចេញទៅបានទេពេលនេះវាកំពុងតែខ្លាំងទុកឲ្យវាខ្លាំងអស់ចិត្តទៅដល់ពេលវាខ្លាំងអស់ចិត្តហើយយើងអាចចាត់ការជាមួយវាបានពេលនេះមិនចាំបាច់តកុហកអីទេហេហ្សៃយើងកំពុងនិយាយពីរឿងជ្រូកខ្វាយចេះលបស្ដាប់តែកើតដែរយោអាយយលឺតាឯងជាមន្ត្រីនៅទីនេះហើយគឺខ្ញុំនឹងឯងអាយប្រកាសជាគប់កាត់ជាមួយប្រជារាស្ត្រលះបំពួនពោះចៅនៅទីនេះអាយមានបំណងក្បត់មែនទេវាបង្កាយមូលបង្កាច់មិនចាញ់ពោះប្រមាណទេណែយើងគឺជាសិស្សរួមគ្រូនឹងគ្នាប្រាក់ដែលយើងរកបានចែកគ្នាទៅខ្ញុំយកតិចឯងយកច្រើនយើងត្រូវការទាំងអស់អញ្ចឹងក៏បានដែរមានកិច្ចការត្រូវធ្វើទៀតហើយណែខ្ញុំមកថ្ងៃនេះគឺមកស៊ើបការចង់ដឹងថាពលលោកមានការរត់ពន្ធនិងកាប់សម្លាប់មនុស្សដែរឬទេថ្ងៃនេះទេវតាមានភ្នែកឲ្យយើងសហការជាមួយនឹងលោកម្ចាស់ខ្លារខិនដើម្បីមកចាប់ពួកឯងឯងជាមេខ្លោងបញ្ជាឲ្យគេដុតផ្ទះនិងសម្លាប់មនុស្សមែនទេឆាប់សារភាពប្រាប់យើងព្រមមកឯដែលលោកម្ចាស់រឿងនេះខ្ញុំពិតជាមិនដឹងទេអយុធធនណាលោកម្ចាស់ខ្ញុំពិតជាមិនដឹងមែនណាលើកលែងឲ្យខ្ញុំម្ដងទៅឥឡូវឯងសម្រេចចិត្តហើយទៅសម្រេចអញ្ចឹងណាបាទលោកម្ចាស់គេថា2ម៉ោងក្រោយយកស្រី2នាក់មកកំដរយើងហើយបថយទៅដឹងហើយមិនបានទេពីរនាក់មិនគ្រប់គ្រាន់ទេយើងត្រូវការ20នាក់ហេលោកម្ចាស់នៅចាំទីនេះហើយខ្ញុំត្រូវស្រីស្រមឲ្យលោកម្ចាស់អូមកហើយមកហើយលោកពូទី13មកហើយពួកឯងទាំងអស់គ្នាមកហើយបំរើលោកម្ចាស់ខ្លារខិនឲ្យបានល្អបន្តិចទៅលឺទេចាមិនអីទេអើលោកម្ចាស់ខ្ញុំនឹងបំរើលោកម្ចាស់ឲ្យបានល្អចាអូអូចោមអើអាចក្រៃនេះសូមឲ្យទៅលោកម្ចាស់ប៉ាយើងក៏ហ៊ានប្រឆាំងដែរចោលមកសៀតមែនបងប្អូនទាំងអស់គ្នាលោកម្ចាស់ប៉ាចិរៃធ្លាក់ដណ្ដើមគប់តើគប់វាទៅសំមុខឯងហើយមិនក៏មិនខ្លាំងទៀតទៅម៉ែណាមិនក៏មិនខ្លាំងទៀតទៅគ្រាន់បើទៀតទៅនេះដែរគូដូគូដូគូដូអូស៊ីដូស៊ីដូស៊ីដូអូបោកបងអួយផ្លែដាក់ក្រំជូក្នុងនោះណែពួកឯងធ្វើឯងនឹងចៃយកកណ្ដុរមកឲ្យខាំលោកម្ចាស់ទៅកើតដែរដឹងថាគាត់ខ្លាចទេលោកម្ចាស់ខ្ញុំយកពោះមកឲ្យខាំកណ្ដុរឲ្យលោកម្ចាស់បាច់បារម្ភទេ快步啦！乾燒意麵肯定冇希望食翻龍頭沙嘅。冇天光嘅，個橙點偷笑啦！喂，我唔係大佬，我唔係行事啦，班大人啊！我哋知道你神威蓋世，兩三日手勢收復咗炮頭，救咗戚家上下。我哋係代表戚家出嚟歡迎包大人你噶，大家俾啲掌聲。
翻嚟不如同咁多位街坊讲几句说话咧，讲嘅有水准啲。干烧烟面食咗未？诶、哎，包大人啊，我哋连乳猪都未食噶，特登留翻只猪等包大人你翻去慢慢食噶。大人，你真系神机妙算啊！我话我送俾你个贺礼。喂，老黑，你真系乳猪都未食啊？喂，又系你啊，细路，又想吐口水啊？咪嚟啊，我喐你啊！系送俾你嘅。老爷，多谢老爷啊！多谢。你要好地对老婆，如果唔系我就锁你噶。仲有保重身体，得闲食多两嚿润。洞房啦，哎，快啲洞房啦！啊，去啦去啦去啦！靓仔靓女夹住，收。烧山火灶。哎呀，嘴巴！我哥做乜扎架地？不爱你先，都个用扎架。都爱不爱扎架边只？我勒不要么的开，整来要送白蛋个位啦。不听院长跟你讲，还能先吐一点？哎，下不要来，下不要来！哎，公八婆！เจ้าทานทมไอ้ที่มากลายนี่พ่อไอ้บ่ายกรนบ้าคันเต้คันเต้คันเต้ข้ามาเช็ดเต้แล้วปู่อะไรจะบุยเวทระบายไปยายจึงติดพ่อนะไอ้เมียนแต่ตองไอ้นี่ชมโอ้ยจึงจึงกันตาเลยไอ้เจ้าทานทมตาไอ้เมียนดังเต้ใส่กี่ยังมันดังได้ไอ้ปัจจุบันดังไหมนะใส่ก็ยังมันดังได้จบสุดไวเลยไวเลยไวยังไงไอ้เมียนดังแต่ยังจะโกนระบายจะไวกรองเต้ปกระบายยังคือช่างคนไอ้จะมันเตยตัวตาจ้องไปช่างพ่อจะไว้กรองทมนาเต้บันจะประกันจังโอ้ยทมจงพูดมาเพลิดอกเฮ้ยเราบองช้างเราบองไปซาบายหายเนยให้ตรายการไปซาตายเต้จำชมแต่ชงเอาชมบ่มาจินเลยมันมาเลยยืนเชื่อมันเตยมันเนี้ยอาจารย์มาเสียสมัยแต่สไลด์ถอยข้อก่อเตยมีนโตได้เดินตู้ลงไปเชียร์ดิโดยจะขึ้นเต้ตัวจะอันจะโกนสไลด์ก็เตยมีนโตได้ในเนียงชิงเวียเตยเต้นในเนียงสำนักมนุษย์ไหมเนี้ยตรายให้ลงมาจ้ะกรัวซาชีแตงดับใบเนี่ยกระไตรช่างอุ้ยสำหรับแตงสำหรับมิจฉาช่วยรับยับได้พอไอ้ขมพ่อเรื่องนี้ไปยังไหมนี่เยอะจะมาเชิงเรื่องมันเต็มจมูกหลงมิจฉาช่างอุ้ยก็จะบังบอลจะโดนมวยรบมาได้ก็ไม่ขมเบี้ยวซาจะจบแตงขมนะในจบรายการไทยนู่นอะไรข
ញុំគាត់ឈឺច្រើនពេកសុខភាពខ្សោយខ្ញុំក៏ទៅព្រះវិហារបន់ស្រន់ជូនគាត់ស្រាប់តែមានគេយកកន្សែងមកបាត់ចមោះរបស់ខ្ញុំខ្ញុំធំខ្លាំងថ្នាំខ្លាំងពេកក៏សន្លប់បាត់ស្មារតីទៅនៅពេលដែលខ្ញុំនឹងខ្លួនឡើងវិញខ្ញុំត្រូវគេរំលងគេរំលងអត់ទេហើយលោកម្ចាស់សូមលោកជួយរកចិត្តទៅថ្វាយឲ្យខ្ញុំផងអីអាដេរីឆានត្រូវវាយវា 12,730 ដុល្លារភ្លាមទៅបើមិនវាយទៅយើងវាយអូលោកពុកកុំជេរឆោឲ្យគេនិយាយចប់សិនទៅបាទទេនិយាយទៀតទៅនៅជប់នោះអាដេរីឆានអីមិនមែនជាមនុស្សទេអីមិនមែនជាមនុស្សទេយះឡាយោមិញនេះស្លាប់បាត់ស្មារតីឥឡូវយើងចាត់ការម្ដងទីវាមានទៅទោះខុសអីអាចម៉ៃឯងមានលាក់បាំងជាមួយយើងមកធ្វើបញ្ហាជាមួយស្រីចង្អៃនេះផងឲ្យថយទៅស្រីចង្អៃងប់ងប់ទៅថយទៅលេងថាលេងចុះទៅលេងអូជីងអូជីងអូជីងអានេះរិឆានឯងសម្រាប់ប្រពន្ធយើងយកមកលឹងលែឲ្យឯងទេយ៉ាងប់ទៅអើយត្រមានទេត្រមានទេត្រែងច្រាំវាយកសាច់ធ្វើប្រហែលទៅបានលោកពូស្ដាប់គេនិយាយចប់សិនទៅកុំឈឺឆៅពេកដល់អ្នកជាមក្រោយមកយ៉ាងមិនទៀតឆាប់និយាយច្បាស់ទៅមើលក៏យកកំពុងទៅយាមស្ដាប់តែលឺសូរសំឡេងឆ្កែប្រុសយ៉ាងខ្លាំងនៅសួនច្បារក្រោយផ្ទះតកូលឈីខ្ញុំក៏ដើរចូលទៅមើលក៏ឃើញសាកសពពេញដីតែម្ដងទៅហើយខ្ញុំក៏បានឃើញគេវាយគ្នាគេក៏ទាត់ខ្ញុំត្រូវបើជើងសន្លប់ក្រោយមកខ្ញុំក៏អត់ដឹងអីទៀតដែរជុំគិនទៅសងវាយទាំងឡាយហ្វុតតាមអីឆៃ根据别人踢出一脚，晕咗，咁啊咩都睇唔到啊！还来副啊，姐嘛？哎，老板家，长欧森拉克罗萨奇阿达贝尼阿曼蒂，啊，真系老板家，别谈得叫森拉克罗萨奇吧，老板家，啊，门家买卡车面筋那个来呢？哎，老板家，就叫爸爸卡姆拉的姐，叫我老板家，哪样啦？វាទុកមកខ្ញុំហើយបើវាមិនទុកមកឲ្យខ្ញុំវាខំលឹកទៅជាឯដាច់បាត់ហើយអើតបតាសវ៉ាដែរលឹកជាហើយអរគុណលោកម្ចាស់អរគុណធ្វើយ៉ាងម៉េចទៀតយកវាទៅឃុំសិនទៅពិនិត្យសាកសពហើយចាំសម្រាប់វាចោលយកវាទៅឃុំសិនពិនិត្យសាកសពហើយចាំសម្រាប់វាចោលបាទក្រឡាឡើងអើយអាចង្រៃឯចង់កាត់ទោសយើងយើងមិនខ្លាចឯទេនៅខ្សែលោឡាទៀតត្រូវក្បាលតាំងតោះលើឯងអើយបាទហើយកុំឆេឆៅសួរគេច្បាស់សិនទៅឌូអឺអ្នកស្រីឈៀងក្រៅឡើងណែអ្នកស្រីឈឹមមិនចាំបាច់បារម្ភអីទេខ្ញុំនឹងប្រើអស់ពីសមត្ថភាពដើម្បីរកចិត្តទីធោះឲ្យជីវិតទាំង13នាក់នោះចុះពន្លឺស្អីគេក៏ចាំងភ្នែកម្ល៉េហេនេះគឺជាពន្លឺប្រាក់ណាលោកម្ចាស់ហ៎គឺឯងទៀតហើយខ្ញុំយករបស់អស់នេះមកប្រគល់ឲ្យលោកម្ចាស់វិញហើយទុកថាខ្ញុំសងបំណុលលោកម្ចាស់តែចុះហេហើយសងស្អីគេនៅក្នុងសៀវភៅមានមរតកមានផ្ទះអើតើលោកម្ចាស់យល់ព្រមយកយល់នោះតោះជាមិនរៀនក៏មានដែរអូជុកឲ្យយាយគ្នាបាននិយាយគ្នាបានឈប់ហើយហើយមាននេះថាម៉េចអ្នកប្រុសឆាងគឺជាកូនប្រុសរបស់លោកចៅវាយក្រុងលោកក៏បានដឹងស្រាប់ហើយតាលោកចៅវាយក្រុងឆាងគឺជាប្អូនធរបស់លោកម្ចាស់លីណាស្គាល់ទេលីណាទេគឺជាមន្ត្រីលីល្បីឈ្មោះជាងគេនៅក្បែរព្រះអង្គហើយពេលនេះគេហៅថាមន្ត្រីលីលីហើយខ្លាចគួរខ្លាចអើយហើយប្រាទាំងអស់នេះខ្ញុំយកមកជូនលោកចំនួនលោកម្ចាស់ឆាងខុនហើយណាតែចាំយ៉ាងម៉េចម្ដាយរបស់លោកចៅវាយក្រុងមានអាយុ47ឆ្នាំហើយតាំងពីដើមមកគាត់ស្រឡាញ់អ្នកប្រុសឆាងណាស់តែពេលដែលឃើញអ្នកប្រុសឆាងទៅជាអញ្ចឹងគាត់យំស្ទើរតែដាច់ពោះវៀនអត់ទៅហើយហើយលោកម្ចាស់គាត់សង្ឃឹមថាលោកម្ចាស់ប៉ៅនឹងអនុញ្ញាតឲ្យគាត់ចូលទៅជួបគេបានណាអេលោកម្ចាស់យល់ល្អលោកម្ចាស់ទៅសម្រាប់សិនទៅព្រឹកស្អែកខ្ញុំនាំអ្នកស្រីឆាងចេញពីទីនេះកិច្ចការបែបនេះលោកម្ចាស់ប្រកាសជាធ្វើបានហើយចង់សុខប៉ាន់ស្អីនឹងតែនេះជាចរិតរបស់មន្ត្រីហើយប៉ុន្តែខ្ញុំខ្លាចថ្លាដូចទឹកណាដូច្នេះខ្ញុំមិនត្រូវការប្រាក់នេះទេឬមួយក៏ឯងមិនខ្លាចទេខ្ញុំអត់លេងចូលឯងទេខ្ញុំក៏ខ្លាចដែរប៉ុន្តែគ្រាន់តែចង់ឲ្យលោកយោគយល់ដល់លោកម្ចាស់តែប៉ុណ្ណោះគាត់ចាស់ណាស់ទៅហើយចង់ឲ្យខ្ញុំយោគយល់ដល់គាត់ពីចាស់និយាយថាកន្តញ្ញុសំខាន់ជាងគេប៉ុន្តែវាពិបាកចាត់ចែងណាស់ណែនាំគេទៅបូតហេឈប់សិនពេលដែលខ្ញុំភ្ញាក់ពេលដែលខ្ញុំចង់ឃើញឆាងអ៊ុយគេឈរនៅចំពោះមុខតុលាការដឹងហើយនៅអរគុណលោកម្ចាស់អរគុណ
ម៉ៃអេតើចាគាត់អាយុជាង100ឆ្នាំទៅហើយឲ្យគាត់ជួបចៅរបស់គាត់វាជារឿងត្រឹមត្រូវមានទាស់ខុសអីលែយើងទៅលែយើងទៅឯងដឹងថាឪពុករបស់យើងជាចៅហ្វាយក្រុងទេឪពុកធោះយើងគឺលោកម្ចាស់លីយើងមិនអត់ឲ្យពួកឯងទេចាំមើលទៅចាប់លែយើងទៅអូយាយយូរពេកដឹងថាខ្ញុំពិបាកប៉ុណ្ណាទេអានេះគឺជារង្វាន់សម្រាប់លោកអរគុណអើយទៅអើយលោកជានណាខ្ញុំយករបស់មកឲ្យឯងឲ្យខ្ញុំបុកបុកអានេះព្រៃផ្ដាស់ណាស់ឯងដឹងថាឯងកំពុងតែបង្ករឿងច្រើនយ៉ាងណាទីនាំខ្ញុំទៅផងទៅបុកទោះជាឯងរត់ទៅដល់ណាក៏ដោយពុកគឺជាចង្វាយក្រុកគេត្រូវតែបង្ខំឲ្យពុកចាប់ឯងមកវិញតើតើបានពុកខំផ្សំគ្រោះថ្នាក់ដើម្បីមកជួយឲ្យចាក់ចេញពីទីនេះឯងគួរតែដឹងហើយតើបើគេដឹងពុកប្រកាសជាស្លាប់ជាមិនខានទេឯងបានណិតពុកទៀតចឹងធ្វើយ៉ាងម៉េចទៅខ្ញុំខ្លាចណាស់ពុកឯងបាញ់ខ្លាចទេឥឡូវពុកបានជួយលំវាងថាងជីងមកជួយលុបលាងកំហុសឲ្យឯងហើយឯងជុំរត់ទៀតទៅអ្នកប្រុសឆាងនៅពេលនោះអ្នកប្រុសត្រូវនិយាយអ្វីអ្វីទាំងអស់ឲ្យបានច្បាស់លាស់កុំលាក់លៀមឲ្យសោះលេងទេលោកប្រុសរឿងនេះអាចមានសង្ឃឹមទេសំណាងឲ្យយើងនៅមានពេលច្រើនរឿងនេះអាចដោះស្រាយបានត្រូវធ្វើយ៉ាងម៉េចធ្វើឲ្យសោះខ្លាយទៅជាខ្មៅឲ្យដើមចោតទៅជាចុងចោតវិញថ្ងៃស្អែកឡើងសាវនាការអ្នកប្រុសដឹងថាធ្វើយ៉ាងម៉េចហើយមែនទេលោកពូអើមកបើសាវនាការទាំងព្រឹងចឹងលោកម្ចាស់ឈុនមកហើយលោកម្ចាស់ឈុនមកធ្វើស្អីមកពិនិត្យមើលរឿងរ៉ាវក្នុងសាវនាការគាត់ជាចៅហ្វាយក្រុងហើយលោកជាអនុចៅហ្វាយស្រុកដូចនេះគេត្រូវមកពិនិត្យអ្នកតូចចឹងហើយខ្ញុំទៅមើលសិនអើដល់លោកពូអើឈប់លោកម្ចាស់លោកម្ចាស់រឿងក្តីនេះឯងនៅស្ងៀមទៅឈរទៅមកខាងភ្លាមថ្លង់ទេឯងអបាទអត់លោកពូកោអីបដលហើយជួយគួយទៅកែអីខ្មោចឯងអីអ្នកស្រីចិនអ្នកស្រីថាឆាងអុយគឺសម្រាប់គ្រួសាររបស់អ្នកស្រីអត់13អ្នកតើមានអ្នកណាឃើញទៀតទេហើយគ្រូប៉ែចេញមកអត់លោកបើចៅគ្រួសារជី13អ្នកនឹងឆ្កែមកក្បាលត្រូវស្លាប់ឡើងមុខខ្មៅឲ្យខ្ញុំយកបញ្ជូលប្រាក់នេះទៅពិសោធន៍ក៏ខ្មៅដែរបញ្ជាក់ថាត្រូវស្លាប់ដោយសារថ្នាំពុលទាំងអស់លោកបើចាហ៎អត់ថាទៅបានឃើញបង្អែមមួយឆ្នាំធំនៅកន្លែងកើតហេតុទីក្នុងនោះក៏មានថ្នាំពុលដែរត្រីថ្នាំធំគ្រូសាឈីស្លាប់ដោយសារថ្នាំពុលហេតុអីក៏នាងថាឆាងអូចិនសម្ដៅទៅវិញនាងមូលបង្កាយគេចង់យ៉ាងម៉េចអាចទៅធន់ណាស់លោកម្ចាស់លោកម្ចាស់ខ្ញុំបានឃើញឆាងអូដេញសម្លាប់អ្នកបម្រើច្បាស់ណាស់តើមានអ្នកណាឃើញទៀតទេខ្ញុំឃើញអ្នកយាមក៏ឃើញដែរអ្នកយាមហ៎ហើយអ្នកយាមហ៎អត់លោកម្ចាស់ខ្ញុំអត់បានឃើញឆាងអួយដេញសម្លាប់ឡៃហ្វូទេឃើញតែឡៃហ្វូដេញសម្លាប់ឆាងអួយរួចហើយខ្ញុំឃើញឡៃហ្វូដេញឆាងអួយឆាងអួយក៏រត់ទៅហើយរត់បបុកខ្ញុំសន្លប់ថែមទៀតហើយខ្ញុំសន្លប់ទៅដឹងខ្លួនឡើងអត់ដឹងស្អីទាំងអស់ហេយប់មិញអញមិនយាយចឹងទេឯងអូយប់មិញខ្ញុំវិញស្បារដីយាយតែព្រៃទៅផ្ដោះឯងគិតតែច្បាស់សិនចាំនិយាយលឺទេបាត់បងអើយហើយថាកែហាងថ្នាំចេញមកអើត្រូវហើយលោកម្ចាស់ម្សិលមិញស្រីម្នាក់នេះទៅហាងលក់ថ្នាំរបស់ខ្ញុំនាងថាផ្ទះនេះមានកណ្ដុលច្រើនណាស់ក៏ទិញថ្នាំមួយនាលថែមទៀតផងគឺថ្នាំកណ្ដុលខ្ញុំអត់មានទេខ្ញុំទៅហាងរបស់គាត់ទិញថ្នាំក្អកឲ្យប្ដីរបស់ខ្ញុំទេលោកម្ចាស់ហើយទូស្គាល់ចូលមកជម្រាបលោកម្ចាស់ខ្ញុំឈ្មោះវ៉ាងថាងជីងមានពាក្យបណ្ដឹងសូមប្រកល់ជូនលោកម្ចាស់អូដឹកបណ្ដឹងពីអ្នកណាគេខ្ញុំតំណាងឲ្យគ្រួសារឆាងទី1បណ្ដឹងពីអ្នកស្រីឈីងតាក់តងជាមួយអ្នកប្រុសឆាងអ៊ុយហើយក៏មូលបង្កាយអ្នកប្រុសថាសម្លាប់មនុស្សហើយទី2ខ្ញុំបណ្ដឹងចៅហ្វាយស្រុកប៉ៅឡុងឈីងគឺគេម្នាក់ហ្នឹងហើយ
លោកម្ចាស់គេបានទទួលសំណូកពីអ្នកស្រី300,000ដំណឹងនៅក្នុងផ្ទះសិតតប្រាក់ទាំងអស់ទៀតផងអេបើជាអញ្ចឹងមែនហើយចាំនាំគ្នាចូលទៅមើលភ្លាមទៅបាទអូលោកម្ចាស់ខ្ញុំសូមទៅរៀបចំបានសិនបានទេឈប់សិនអូទៅកុំបានសំរេចការលោកម្ចាស់នៅក្នុងផ្ទះសិតតមាសហើយនឹងប្រាក់មែនបើឡងឈិងពេលនេះយើងមិនចូលជើងឯម្ដងអសិនសិនពេលដែលស្រាជ្រះច្បាស់លាស់ហើយចាំកាត់ក្តីតទៅទៀតអូយអលាយឲ្យគ្មានសល់ទេនេះអ្នកស្រីឈិងអត់បានប្រាក់ខ្ញុំទេគឺវានេះហើយជាអ្នកឲ្យខ្ញុំថ្លាមធំយើងមិនចូលជើងឯហើយនៅហ៊ានតវ៉ាទៀតវ័យ30ដល់មកខ្ញុំអែលពូពូវាអាយអប់គ្នាយើងដកថយសិនទៅលោកអជីអអាកូនធំលើកនេះយើងមិនអាចជួយឯងបានទេអ្នកស្រីឈិងអ្នកស្រីសម្លាប់មនុស្សហើយបែរជាហ៊ានទម្លាក់កំហុសទៅលើគេអញ្ចឹងលោកម្ចាស់អាចទៅធន់ណាខេតកោទៅឆាំងអើយខេតកោទៅឆាំងអើយធំកុំស្រែកលើលក្ខណៈសាវនាកាទីហេតវាយគេភ្លាមទៅអាចទៅធន់ណាលោកម្ចាស់លោកម្ចាស់ខ្ញុំឆ្លងថាមិនក្តាមចោលទៅជាចុងចោលវិញអញ្ចឹងយើងមិនចូលជើងអីហើយចេះតវ៉ាស្អីទៀតតិចក្បាលឥឡូវហ្នឹងវាយវាថែមទៀតវាយទៀតទៅវាយវាទូសាច់តែម្ដងទៅវាយទៅលោកម្ចាស់ខ្ញុំជាបងប្អូនជាដូនមួយរបស់តកូលយ៉ាងកាលពីយប់មិញនេះខ្ញុំបានឃើញ live phone នឹងអ្នកស្រីឈិងនេះសហាយគ្នាដោយចេតនាអ្នកស្រីឈិងគាត់បានបង្ហខ្ញុំមិនអោយនិយាយរឿងនេះប្រាប់អ្នកណាទេហើយថែមទាំងឲ្យខ្ញុំទៅពិភាក្សាជាមួយគាត់ទៀតផងហើយពេលដែលខ្ញុំទៅដល់ទីនោះនាងក៏បានឲ្យបបោបង្អែមមួយឆ្នាំមកខ្ញុំមនុស្សនៅក្នុងគ្រួសារទាំងអស់គឺស្លាប់ដោយសារតែនាងលោកម្ចាស់ឯនិយាយកុហកឯនិយាយកុហកបាយមកនាងឲ្យអូចេញភៀមទៅអេអេអេពេលនោះខ្ញុំមានការសង្ស័យខ្ញុំមិនហ៊ានហូបទេហើយខ្ញុំក៏ដើរមើលគ្រប់កន្លែងពេលនោះបានឃើញមនុស្សក្នុងគ្រួសារឈឺស្លាប់ទាំងអស់ពេលនោះ Live Food ចូលមកពីខាងក្រៅមានបំណងចង់សម្លាប់ខ្ញុំគេក៏បលែងឆ្កែមកឲ្យខាំខ្ញុំខ្ញុំខ្លាចក៏រត់ចេញទៅហើយ Live Food ក៏ដេញតាមខ្ញុំទៀតហើយពេលនោះវាក៏ស្រែកថាជួយផងជួយផងមិនទាន់ដឹងអីផងស្រាប់តែលោកម្ចាស់ប៉ៅឈួតអីនោះក៏នាំគ្នាមកចាប់ខ្ញុំវាយតែម្ដងទៅអេណៃស្គីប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 អីលោកម្ចាស់ឃើញទេគេវាយខ្ញុំទៀតហើយលោកម្ចាស់ឃើញទេហើយថយចេញមកអេហើយយមអត់ចេញមកសូមគោរពលោកម្ចាស់ខ្ញុំបានធ្វើតាមការផ្ដែផ្ដាំរបស់លោកម្ចាស់ទៅពិនិត្យឲ្យអ្នកស្រីឈិងនៅថ្ងៃកើតហេតុនោះនៅលើខ្លួនរបស់អ្នកស្រីឈិងពិតជាមានស្នាមរួមរះជាមួយគ្នាមែនម្យ៉ាងទៀតថែមទាំងមានផ្ទៃពោះ2ខែទៀតផងលោកម្ចាស់អញ្ចឹងបានន័យថាមិនខុសទេអ្នកស្រីទី2គ្រួសារឈិងមានជំងឺច្រើនសុខភាពខ្សោយគ្រូពេទ្យត្រួតពិនិត្យឃើញថាគេមិនអាចមានកូនតាំងពីដំបូងមកម្ល៉េះរឿងនេះអ្នកណាក៏ដឹងដែរហើយពេលអ្នកស្រីឈិងមានផ្ទៃពោះបញ្ជាក់ថាគាត់មានសហាយពិតប្រាកដហើយឡៃហ្វូចេញមកខ្ញុំបាទសូមគោរពលោកម្ចាស់អាចោថ្លើមធំអាចហ៊ានសហាយជាមួយអ្នកស្រីឈិងតាមទឹកសំណាប់គ្រូសាឈីទៀតអាចនិយាយមកតើមែនឬក៏មិនមែនអឺលោកម្ចាស់ខ្ញុំបានសហាយជាមួយអ្នកស្រីមែនក៏ប៉ុន្តែរឿងដាក់ថ្នាំពុលខ្ញុំអត់បានដាក់ទេហាខ្ញុំថានាងប្រកាសជាអ្នកដាក់ថ្នាំឲ្យលោកម្ចាស់ខ្ញុំអត់មានទេឯងថានាងឆ្លៃឯងតើឯងមានផោះតាឯងអាចបញ្ជាក់បានទេគេមិននឹងជឿឯងមិនមែនទេនៅស្រីទី2គាត់ថាឆ្លៃខ្ញុំព្រោះខ្ញុំមានកម្រិតវប្បធម៌ខ្ពស់ហើយថែមទាំងជូនកំណាមខ្ញុំមួយឃ្លាទៀតផងលោកម្ចាស់ចាំមើលខ្ញុំអានឲ្យស្ដាប់ណាទេសភាពល្អប្រំប្រៃរកអ្វីប្រៀបផ្ទឹមពំបានគូសង្សារទាំងពីរជួបគ្នាទាំងថ្ងៃទាំងយប់ណែលោកម្ចាស់សូមពិនិត្យមើលចោះស្រីថ្លើមធំមានសហាយស្មន់ជាមួយនៅបម្រើខ្លួនឯងសម្រាប់គ្រួសារខ្លួនឯងអស់13នាក់ឥឡូវនេះសាស័យនឹងផោះតាំងមានគ្រប់គ្រាន់អស់ទៅហើយឥឡូវយើងសួរនាងតើនាងត្រូវទទួលទោសរបៀបណាអយុត្តិធម៌ណាខ្ញុំមិនទទួលទេទទួលទណ្ឌកម្មភាពលោកម្ចាស់មិនត្រូវបាននាងទៀតទេទៅពូឈប់តវ៉ាជំនួសនាងទៀតទៅលោកម្ចាស់គ្រួសារខ្ញុំធ្វើមន្ត្រី3ចំនួនមកហើយដឹងថាមន្ត្រីតែងតែមូលបង្កាយគេតែសូមលោកម្ចាស់ក៏មូលបង្កាយខាងពេកឯងគ្មានសិទ្ធិនិយាយនៅទីនេះទេអើយហើយកុំអីលោកម្ចាស់វាយគេទៅធ្វើស្អីហ្នឹងបានហើយឥឡូវ
នេះអ្នកស្រីឈិងបានសារភាពអត់ទៅហើយត្រូវយកនាងទៅដាក់គុកដើម្បីរងចាំប្រហារជីវិតនាំគេទៅបាត់សាវនាការហាសំតោព្រះហើយអយុធធនណាខែ6ព្រឹលធ្លាក់មកដល់ហើយអយុធធនណាកាត់ក្តីមកដល់ទៀតទៅកាត់ក្តីមកដល់ទៀតទៅកាត់ក្តីមកដល់ទៀតទៅអូលពូស្គប់ចិត្តសិនទៅលពូបាទបាទបាទក្នុងផ្ទះគ្មានស្អីផតទៅរកផតឲ្យដល់ទៅលពូហើយស្មានតែគេទុកឲ្យយើងរកឃើញបានដល់ងាយហេមុនពេលស្លាប់ហើយនឹងអាចបញ្ចេញក្បាច់រត់ទៅទេបានទៀតគួរឲ្យសរសើរលបងពិតជាវីរៈជនមែនតែនដល់លពូនេះគឺក្បាច់យកភ្លើងរំលងភ្លុំហ៎ត្រូវហើយឯងក្រាន់បើមែនតែនដល់លពូនេះគឺឆ្កែរឹងណាអូតែលុឆ្កែរឹងរបស់គ្រូសាឈីទេដឹងតាន់ពីវអមកលពូដឹងហេណានាគេសរសេរអញ្ចេះអូខ្ញុំនឹកឃើញហើយលពូបានប្រាប់ថាមិនត្រូវប៉ះពាល់របស់ទាំងនេះទេហើយត្រូវបញ្ជាក់ថាជាស្អីទេផងទេវតាជួយខ្ញុំហើយណែបាយក្បាលឆ្កែមកខាងនេះមកហើយផ្កាជើងវាឡើងលើទៅហេអត់មានឋានពលទេប៉ុន្តែឆ្អឹងវាបាក់អត់ទៅហើយបញ្ជាក់ថាគេសម្លាប់វាហើយមួយកូនមនុស្សទាំងអស់នេះត្រូវឋានពលអញ្ចឹងត្រូវពិនិត្យសាសពទៅបានអូពិនិត្យសាសពឲ្យលពូមកកើតទេដឹងអីបងក៏អត់មានចិត្តពឹសទេមានក៏ដោយអត់ក៏ដោយឲ្យចាំទីទៅលពោស្អុយណាញ៉ែទៅមើលខាងនោះទៀតសិនទៅមើលទៀតទៅតែលពោអាកុំចាំពងក៏ឲ្យចាក់ពោះម្ដងទៅបាននេះត្រាហេហ៎មកចូលប្រាក់អត់ខ្មៅទេបានន័យថាគ្មានចិត្តពឹសហើយក្នុងពោះអត់មានចិត្តពឹសបងក៏អត់ចិត្តពឹសបងចង់បានន័យថាអត់មានចិត្តពលទេបងចង់បានន័យថាណែកំណត់របស់ឯងបានន័យថាយើងជោគជ័យហើយមែនទេត្រូវហើយប្រកបជាជោគជ័យអស្ចារ្យអស្ចារ្យចាចាចាអស្ចារ្យអូយបានជ័យហើយអស្ចារ្យចាចាអើលោកម្ចាស់ឈិនមកធ្វើអីដែរគឺមកចាប់ឯងនឹងហើយណាទៅឆាប់ទៅទៅអើលោកខ្ញុំទៅតើខ្ញុំមានទោសអីលើខ្ញុំវិញទៅឯរំខានសាសពត្រូវមានទោសជាប់គុកឲ្យកុំតបអាចារ្យណែណែលោកម្ចាស់ឆាងឯងធ្វើបានល្អណាស់នេះគឺមកពីលោកម្ចាស់ឆាងមានការឆ្លៀសវិញដឹងថាពួកវាមកទីនេះដើម្បីរកផោះតាមតវ៉ាទៀតនៅមានទីណាយំនេះទៅដល់បំផ្លាញសាសពឲ្យអស់ទៅលឿននេះខ្ញុំដឹងហើយជប់សិនជីស្មើត្រូវជីទាំងឫសចាត់មនុស្សឲ្យទៅក្នុងគុកសម្រាប់បើលងឈីងចោលតែម្ដងទៅហេណែអេអេលបងលបងជួយប្រាប់ថ្នាក់លើផងទៅបើសិនជាខ្ញុំជួយធ្វើជាសាស្ត្រស្័យតាអធិស្ឋានខ្ញុំបានទេឯងមានទោសធ្ងន់ណាក្មួយរបស់ឯងនោះគេលឿនជាងឯងទៅទៀតប៉ណ្ដឹងបាត់ទៅហើយផាជាស៊ីសុខឲ្យផ្ទះហើយក៏មិនដឹងដែរឯងក៏មានថ្ងៃនេះដែរមែនទេឯងថាម៉េចនឹងមន្ត្រីចង្រៃដូចជាឯងជួយសំតែគេយកមកដាក់គុកហើយច្រាំមកខ្ទេចទីវសំមុខណែថ្ងៃនេះយើងអត់សប្បាយចិត្តទេបើសិនជានិយាយច្រើនធ្វើប្រយ័ត្នយើងលែងគួរសមណាយើងនិយាយទៅវិញយ៉ាងម៉េចបើឯងក្រាន់បើចេញមកវាយជាមួយយើងមកមន្ត្រីភ្លីភ្លឺដូចជាឯងវាសំជប់គុកជាមួយនឹងមនុស្សគ្រួសារឈីអញ្ចឹងហើយមនុស្សគ្រួសារឈីមួយណាទៅឯងនិយាយច្បាស់ទៅមើលគឺស្រីថោកទៀតម្នាក់រៀបការជាមួយអារ៉ាប៊ីនោះហើយនៅពីក្រោយខ្នងឯងលោកឯងខ្វាក់ភ្នែកទៀតបិទក៏ឃើញនៅខាងក្រោយនោះហើយយូរហើយមកក៏ឯងព្រមប្រាប់អាចឹងណាអ្នកបាល់ទី2អ្នកបាល់ទី2ខ្ញុំគឺបាល់ឡងឈីងណាអ្នកបាល់ទី2លោកមិនចាំបាច់ធ្វើបើជាចិត្តល្អទេចង់មិនថែមតោះមកលើខ្ញុំតាមចិត្តចាស់
ការពិតទៅខ្ញុំក៏ចង់ទៅជួបប្តីខ្ញុំឲ្យបានឆាប់ដែរតែស្ដាយណាស់ដំណក់ឈាមនៅក្នុងពោះរបស់ខ្ញុំជាឈាមរបស់ត្រកូលឈីនោះជាកូនរបស់អរបីនោះជាមួយនឹងបងតាមែនទេពិតជាកូនរបស់ហើយប្តីខ្ញុំមានកំពីឆ្នាំប្រចាំត្រកូលឲ្យទៅផឹកឆ្នាំតាមកំណត់របីរបស់គាត់នឹងបានធូរហើយម្យ៉ាងទៀតថែមទាំងមានអតិពលជាបរោះទៀតផងហើយគាត់មានអតិពលខ្លាំងខ្លាំងណាស់អីក៏ពូកែម្ល៉េះហេតុអីក៏លោកមិនមកទីនេះតែម្ដងទៅនឹងអាចធ្វើបាបខ្ញុំតាមតែអំពើចិត្តបានអ្នកបងទី2អ្នកបងយកច្រឡំលឺខ្ញុំហើយអ្នកបងមើលសូមបែរទៅរូបខ្ញុំក៏ត្រូវជាប់គុកដោយអ្នកបងចឹងដែរអ្នកបងឃើញហើយឬនៅនេះគឺជាឯអ្នកតោលោកម្ចាស់ខ្ញុំយល់ច្រឡំលើលោកម្ចាស់ហើយមិនអីទេតែខ្ញុំសង្ឃឹមថាខ្ញុំប្រកាសជាអាចចេញពីទីនេះបានលើកនេះខ្ញុំប្រកាសជាត្រូវគេសម្លាប់ហើយលោកម្ចាស់ខ្ញុំនាំទុកដល់លោកម្ចាស់នៅបងទី2កុំនិយាយចឹងអីហត់ចង្អុលដៃភ្លាមមកហត់ចង្អុលដៃមកខ្ញុំមិនជឿថាលើលោកនេះគ្មានច្បាប់ទេខ្ញុំសន្យាជាមួយអ្នកបងអត់តែជីវិតខ្ញុំនៅរស់ខ្ញុំនឹងស្វែងរកយុត្តិធម៌ឲ្យទាល់តែបានអរគុណលោកម្ចាស់ហើយលោកពូទី13លោកពូទី13មកកឯងចាំបាយស្រែកកុំជួយច្រើនគេយកទៅបោះជីវិតដល់លើអើយអ្ហ្មៃក៏អញ្ចឹងគេចោទថាពូនឹងច្រើនយកចាស់ទម្លាក់ទៅហើយរំលោភមេជ្រូកថែមទៀតផងដល់ខ្ញុំមានបានរំលោភមេជ្រូកឯណាអូគេចិត្តរមួលបកាច់នឹងដល់ឥឡូវខ្ញុំពិភាក្សាជាមួយអើខ្ញុំបោះថាមុនពេលពូស្លាប់ត្រូវរកស្រីប្រុសវិចារឲ្យបានឲ្យពូរំលោភដើម្បីបន្តពូទៅទៀតអែលេងឡើងគេមើលអូចាំទិសដល់អូដល់ពេលឥឡូវខ្ញុំទៅវិញហើយអត់ទៅចាំចូលទៅចាំឡើងចូលទៅចូលទៅហាអាគេនាងប៉ិតជានាងមែនណាមែនហើយបើមិនខ្ញុំតាណានាទៅអាក្មួយសម្លាញ់អាជួយយកកណាត់ខ្មៅបាំងមកអញផងមិនអីទេខ្ញុំចេះវិជ្ជាទម្លាយចិញ្ចាំងណាយ៉ាអេក្បាច់គុនក្រន់បើមែនតើតានេះអូចាប់ទៅកុំជួយច្រើនពេកណែនៅបងទី2ខ្ញុំប្រកាសជាមកជួយនៅបងវិញមិនខានទេអូកុំបូបាក់ច្រើនពេកទៅលោកម្ចាស់ខ្ញុំសុំជូនពរលោកម្ចាស់ឲ្យមានអាយុវែងនិងមានសេចក្តីសុខទៅតាមផ្លូវអអាទី13ឯងត្រឡប់មកវិញហើយប្រកាសឲ្យម៉ែស្មារតីម៉ែនៅចាំល្អណាស់ម៉ែអាទី13ឯងត្រឡប់មកវិញល្អហើយកូននៅពុករបស់ឯងជឿធ្ងន់ណាស់ណាពុកពុកពុកយ៉ាងម៉េចដែរឲ្យពុកម្ដាយទេឯងគេជួយឯងមកវិញគឺប្រសើរដាស់ទៅហើយខ្ញុំគ្មានបានការធ្វើឲ្យពុកអាម៉ាស់មកបាត់បែនចឹងទេមកពីល្បិចឯងបណ្ដល់វាឯងមានដឹងទេមន្ត្រីពុករលួយវាត្រូវតែមានល្បិចឯងមន្ត្រីត្រឹមត្រូវត្រូវមានល្បិចជឿវាទៅទៀតបើមិនចឹងមិនអាចទប់ទល់នឹងវាបានទេកូនប្រុសស្ដាប់ពុកណាទីជាល្បិចខកខើណាតែខ្ញុំគិតតែរេធានីណាពុកឲ្យដល់ពីមួយជំហៀងនេះពុករសារទុក20ឆ្នាំហើយលើឯងទុកឲ្យបានល្អផងនំពីមួយជំហៀងបាននេះធ្វើម៉េចទៅពុកការពីពុនមានតុលាការនៅរាជធានីបណ្ដាវាអត់បាយស៊ីហើយពុកក៏ឲ្យវាស៊ីហើយពេលនោះវាក៏បែរនំពីមួយកំហៀងនេះមកឲ្យពុកបោហើយថ្ងៃក្រោយបើសិនជាវល់រស់ស៊ីក៏ក៏វាប្រកាសជាជួយយើងជាមខាតែបើកូនទៅរកវាកាត់នំពីមួយកំហៀងនេះទៅវាប្រកាសជាជួយព្រោះវាសងគុណពុកតែខ្ញុំខ្លាចនៅតែមិនឈ្នះវាណាពុកបាត់អីទៅកូនវាជាមនុស្សយុត្តិធម៌ណាស់ហើយវាឈ្មោះស្អីប៉ៅប៉ៅឈិងស្អីប៉ៅឈិងធានណាបងអើបែរហើយប៉ៅឈិងធានណាគេបានសរសេរកំពីមកក្បាលកំពីនោះនៅនឹងពុកពុកបានរៀនចេះចប់អស់ទៅហើយកូនដឹងទេពុករៀនប្រកែកណាមិនកំប្រាប់កូនពីដំបូងឥឡូវនេះណៃណាអូនោះម៉ែឯងលេងវាក៏យុត្តិធម៌ជើងតុកនោះទៅអើអសជ្រើជើងចឹងខ្ញុំមើលមិនដាច់ទៅពុកអានេះវាជារឿងងាយទេបើឯងមិនចេះខំរៀនទៅរកមនុស្សម្នាក់ឲ្យមករៀនឯងទៅវាចប់រឿងទៅហើយខ្ញុំដឹងហើយពុកតាមានរបស់អីសានទៀតទេឆាប់យកចេញអស់ព្រាមមកអាទី13អាគ្រួសារប៉ៅយើងនៅមានដើមទឹកមួយទៀតគឺជារបស់ព្រះរាជាប្រទានឲ្យឯងយកទៅរិទ្ធានីទៅដើមទឹកណៃណាម៉ែម៉ែចុះទៅនេះហើយជាដើមទឹកសម្រាប់ស្ដេចអាក្រក់ក៏បានមន្ត្រីអាក្រក់ក៏បានដែរឯងយកទៅណាអាគួយអារសាដើរទឹកនេះបានល្អលីទេបូតបូត
អាខ្ញុំក្រាន់តែអើយអាយសយសយអាយលែងយើងប្រតិចង់យើងសម្រាប់ប៉ាឡុងជិងហ៎យោយអាយក៏មិនមែនជាមនុស្សដែរអាយមិនចាំបាច់មកនិយាយទេយើងត្រូវតែសម្រាប់ប៉ាឡុងជិងឲ្យទាល់តែបានញ៉ាអ្នកគួយអាម្ដាយខ្ញុំឲ្យប្រាក់មកបន្តិចទេមិនក៏ឯងចេះតែយកទៅទិញឆៃថៅអញ្ចឹងអូលពូអត់ដឹងទេ30ដុល្លារក៏យកចាយទៅបំផ្លើតអស់ហើយតែយកទិញឆៃថៅវិញដល់ដល់រីទីស៊ីបងឯងក៏អត់ដែរអេអើគេមើលស្អីដល់លពូអត់មើលគេតែមើលហើយមនុស្សហ្នឹងអត់ហើយចាក៏ហើយបានជាគេបិទប្រកាសតាមចាំអញ្ចឹងអត់ពិតមែនហើយហ្នឹងខ្ញុំដូចជាម្ដាយអូលពូអមុខដូចលពូដែរតើអេមិនដូចទេមិនថាដូចត្រូវហើយអឺគ្រោះថ្នាក់ណាស់មិនកើតទេអូចាប់ចែងពីទីនេះព្រមតែចាប់ឡើងលោកផុតអស់ហើយតើអាគឺវាហ្នឹងហើយអូយយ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 អូយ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 អញជាមនុស្សស្រីតាមានគេដេញតាមខ្ញុំមានគេដេញតាមខ្ញុំខ្ញុំភ័យណាអត់ចង្រៃអរទៅតាមរួចទេអាយចាំមើលចុះយើងប្រកាសចាប់អាយអត់ទៅបានណាចង្រៃអាយចាំមើលទៅគេជិះណាចង្រៃហ្នឹងគេថាខ្ញុំជិះនឹងទី9តានឹងទី9ណាខ្ញុំអរគុណដែលបានជួយខ្ញុំចុះនឹងឈ្មោះអីដែរឈ្មោះហៃភីងអូយចុះលោកខាងអូកងអូកងពិតជាអានកំបាំងមែនអូហៃភីងអូកងអូអានកំបាំងណាត្រូវហើយមិញនេះហេតុអីបានជាម្នាក់នោះចង់សម្លាប់អេមិញនិយាយទេប្រកាសជាឃើញគាត់ស្អាតចង់រំលោភទៅបានជាអញ្ចឹងតាមែនទេហេយ៉ាបងប្រាប់ឈួតមែនគាត់ជាមនុស្សប្រាំតាកុំខ្លាចអីខ្ញុំនាំលោកទៅញ៉ាំឯចាណែហូបឲ្យច្រើនទៅមិនគួរសមទេណាបាទបងហើយភីងអាក្រុមប៉ះរបស់បងចង់ទៅលេងរាជធានីតាមែនទេត្រូវហើយខ្ញុំចង់ទៅលេងរាជធានីដែរប៉ុន្តែមិនចូលទីក្រុងទេអូបើអញ្ចឹងទៅជាមួយគ្នាទៅយើងអាចជួយគ្នាទៅវិញទៅមកបានបងយល់យ៉ាងម៉េចដែរសួរបងប្រុសរបស់ខ្ញុំទៅប៉ុន្តែលោកត្រូវតែជួយសម្ដែងឲ្យខ្ញុំផងតែខ្ញុំអត់ចេះទេមិនចេះត្រូវតែរៀនខ្ញុំហ្នឹងអេណែណែណែហូបទៅកុំនិយាយច្រើនពេកហោហូបទៅហោចាយទៅណោះណែចាំមែនអាចាមែនអាចាណាសុំអាចាទៅអរគុណអរគុណអ្នកទាំងអស់គ្នាអរគុណហើយអេបិទជិះអាចាណាអាចាមែនអ្នកមានធ្វើស្អីទៀតនេះគឺអ៊ីមតា
អ្នកសៀវថាយប់ហើយអញកត់តាណាហ្នឹងខ្ញុំមិនចង់រំខានពួកអញទៀតទេដើម្បីកុំឲ្យពួកអញពិបាកចិត្តខ្ញុំទៅតាមផ្លូវខ្ញុំហើយហាអញកត់ទៅដល់ណាដែរផែនដីធំធេងណាខ្ញុំទៅណាក៏បានដែរហេនៅខាងក្រៅភ្លៀងខ្យល់ខ្លាំងណាស់ឯងចេះរក្សាសុខភាពផងខ្ញុំអរគុណហើយអេណែណែកុំថាខ្ញុំមិនគួរសមនឹងឯងណាណាណែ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 ខ្ញុំណែហើយល្បិចតែល្បិចតាមបាយស៊ីថែមទៅមានផ្ទះនៅទៀតផងណែណែអមឯងឯងចូលមកបានខ្ញុំចូលមកតាមប្រហោងនោះឯងចែកពង្រួយខ្លួនណាត្រូវហើយតែខ្ញុំមិនជឿទេហើយកុំនិយាយច្រើនផ្ទះសំណាក់គេដេកលក់អត់ទៅហើយនៅសន្តិយើងពីរនាក់ក្រេមួយពីរនាក់តែម្ដងទៅធ្វើចឹងមិនកើតមកយើងជិះប្រោដូចគ្នាតើឬមួយក៏ឯងជាអេមិនមែនទេបើចឹងទៅអេលែងខ្ញុំទៅលែងខ្ញុំទៅអូខ្ញុំទៅហើយមានកាយនឹងមានបងប្អូនមករកឯងបងប្អូនណាអូអូលោកពូខ្ញុំរលពូកើយាយបាត់មកវិញទៅយើងមិនចង់ឃើញមុខឯងទៀតទេឯងនេះល្ងងណាឯងល្ងងមែនអើយបើខ្ញុំបកកាយបើល្ងងចឹងទេអូលោកពូទីដល់បាយឯងកុំហាញចឹងប្រកាសច្បាយកាយអូបើចង់ឲ្យខ្ញុំហៅយ៉ាងបាច់វិញឯងធ្វើជាពុកខ្ញុំហើយហៅខ្ញុំថានៅនឹងទី9ទៅហេអ្នកនឹងទី9ស្អីអេអបក៏ឯងធ្វើអញ្ចឹងគេចិត្តល្អឲ្យឯងនៅស៊ីចុកជាមួយហើយឯងនៅទឹកកំហកគេទៀតសំទោសអ្នកទាំងពីរគេជាស្រីទេអេពុកអាអើយបានហើយនៅនឹងទី9ហេតាប៉ាត់ឯងជាស្រីទេត្រូវហើយនេះក៏ដឹងស្រាប់ហើយវាជាស្រីដល់ហើយឆ្ងាយអញ្ចឹងគ្រោះថ្នាក់ណាស់ទើបបានតបតែបែបនេះកូនស្រីឲ្យឆាប់សំទោសគាត់ភ្លាមទៅអត់ទេមិនកុំសំទោសគេទៅឆាប់ឡើងអូការប៉ាត់បងប្រុសក៏ឯងប្អូនប្រុសក៏ឯងឯងនេះពិតជាឆ្លាតមែនទេកុំចំអកឲ្យខ្ញុំអេអត់អឺនាងទី9ដល់ខ្ញុំមានការចង់និយាយជាមួយនាងកុំរំខានខ្ញុំខ្ញុំមានការរឿងពូទី13ដល់ខ្ញុំមកវិញឡើងហើយដែលខ្ញុំបានតាមដានរួចទៅហើយណាពូប៉ាហ៊ីគេលេងប៉ាហ៊ីតាមផ្លូវរហូតចំណាយយើងនៅសល់ឆាយថៅតន្តិចទេគូយល់អស់យើងស៊ីបាយជាមួយគេតែម្ដងទៅខ្ញុំបាននិយាយរួចអស់ហើយបងប្រុសមិនក៏បងធ្វើអញ្ចឹងគេជាមនុស្សស្រីអ៊ីតាបងមិនដឹងទៅប៉ុន្តែឥឡូវនេះបងបានដឹងហើយតាមែនទេអេអ៊ីងថៃអ៊ីងថៃអាយប់នេះយើងនៅជាមួយគ្នាគេងក្រែជាមួយគ្នាផងបានអេឈប់សិនខ្ញុំមិនហ៊ានដេកម្នាក់ឯងទេខ្ញុំខ្លាចខ្មោចអូអត់បញ្ហាខ្ញុំកុំដោះបានបាយប្រចាំយប់នេះស្អាតណាស់តែទៀតលែងស្អាតហើយមកដេកមកតែឯងមានធ្លាប់អង្គុយលើដំបូលផ្ទះមើលប្រចាំហើយជជែកគ្នាលេងទីអញ្ចឹងខ្ញុំស្អប់ណាខ្ញុំធ្លាប់ឮគេនិយាយថាពេលដែលប្រចាំភ្លឺជាងគេមូលជាងគេហើយតែយើងនិយាយពីបំណងប្រាថ្នារបស់យើងកັບគេបំណងនោះនឹងបានសម្រេចអញ្ចឹងមានមនុស្សបន់ស្រន់ទេចាំមានចុះឯងកាលពេលនៅតូចខ្ញុំចង់ធ្វើជាមន្ត្រីម្នាក់ដល់ពេលដែលខ្ញុំធំឡើងទើបខ្ញុំដឹងថាចង់ធ្វើជាមន្ត្រីល្អមិនមែនជាការងាយទេត្រូវហើយកាលនៅកំពង់ផែខ្ញុំឃើញឯក្បាលធំហើយឯងជាមនុស្សចឹងដែរកាលបាត់ឯងជាណាណាឯងជាណាណាដែរខ្ញុំតកូលប៉ៅឯងក៏ប៉ាឡុងឈិញត្រូវហើយមកកនាងដឹងហើយអ្នកនៅម្ដុំនេះគេថាលោកព្រោះតែជួយស្រីអ្នកតោះម្នាក់ត្រូវបាត់បង់តំណែងពីខ្លួនលោកជាអ្នកក្លាហានណាស់ការពិតខ្ញុំអត់ហ៊ានឡើងលើហើយក៏អត់ហ៊ានចុះក្រោមផងតែក្នុងចិត្តរបស់ខ្ញុំលោកជាអ្នកក្លាហានជាងគេបើនាងមកខំខ្ញុំត្រូវសារភាពពីព្រោះថាខ្ញុំចិត្តទន់ណាស់ហើយម្យ៉ាងវិញទៀតណាបើសិនជាបងមិនដេកជាមួយខ្ញុំទេពិតជាមានគ្រោះថ្នាក់ណាស់ណាករាជធានីត្រូវប្រយ័ត្នប្រយែងឲ្យមែនតែនត្រូវនឹកអូនគ្រប់ពេលវេលាណាអូនទៅលេងប៉ាហីគ្រប់កន្លែងត្រូវពាក់អាវឲ្យបានច្រើនត្រូវនឹកបងគ្រប់ពេលវេលាមិនត្រូវមានប្រុសផ្សេងទេកុំតាក់តងប្រុសផ្សេងទៀតកុំតាក់តងប្រុសផ្សេងទៀតមិនអីទេបងគ្មានអ្នកផ្សេងទេអេតាំងកាលយើងជួបគ្នាទៀតតើរដូវផ្ការីឆ្នាំក្រោយយើងជួបគ្នាទៀតលាដែលក្មួយប្រុសនេះជានំរបស់ក្មួយមែនទេបាទត្រូវហើយចោពុករបស់ក្មួយយ៉ាងម៉េចទៅហើយគាត់ស្លាប់បាត់ទៅហើយមិនក៏មនុស្សល្អបែរជាអាយុខ្លីទៅវិញ
ខ្ញុំមិនលាក់បាំងនឹងលោកទេខ្ញុំខំធ្វើដំណើររាប់ម៉ឺនយោជន៍គឺមានរឿងមួយចង់ឲ្យលោកជួយដល់ខ្ញុំក្មួយមានរឿងអីការពិតខ្ញុំជាមន្ត្រីម្នាក់តែត្រូវអ្នកមានម្នាក់ខົບខិតជាមួយមន្ត្រីពុករលួយដូច្នេះមិនបាននិយាយទេគ្រាន់តែលឺពាក្យថាពុករលួយខ្ញុំស្អប់បំផុតហើយមួយជីវិតខ្ញុំស្អប់មនុស្សអាក្រក់ណាស់លោកពូពេលនេះពពករស័តបាត់ដួងចាត់អត់ទៅហើយប្រាប់ខ្ញុំមកតាម្នាក់នោះជាអ្នកណាត្រូវហើយឯងនិយាយទៅយើងនឹងចាប់វាយកមកកាត់ទោសតែម្ដងវានោះគឺឆាងអួយអពុករបស់វាគឺអាចារ្យឆាងខុនដែលជាចៅហ្វាយក្រុងនោះណាលោកម្ចាស់លោកដឹងថាត្រូវធ្វើយ៉ាងម៉េចហើយពួកឯងចោលខ្ញុំធ្វើយ៉ាងម៉េចខ្ញុំចង់យកក្បាលឲ្យកូនវាទាំងពីរនាក់មកកាត់ផ្ដាច់តែម្ដងលោកពូបើកាត់ហើយទៅខ្ញុំកាត់ម្ដងហើយឯងកាត់ហើយត្រូវឲ្យមកខ្ញុំកាត់វិញលោកម្ចាស់ចង់កាត់ដែរទេអាខ្ញុំមានចំណាយដែរអូលោកម្ចាស់ឈ្មោះអីដែរខ្ញុំនឹងឯងខ្ញុំគឺឆាងខុនដែលឯងនិយាយនោះហើយដែលលពូពេលនេះពពកបាំងបចានវិញហើយងាប់ក៏ងាប់ទេលោកម្ចាស់លោកម្ចាស់សំឡាងល្អហើយដែលមកដល់ទីនេះការពិតគឺវានោះហើយតបសិនយ៉ាងម៉េចមិនបាននិយាយទេទៅវិញហឹមកាន់ជើងគ្នាណាណោះទោះជាយ៉ាងណាក៏ពុកខ្ញុំធ្លាប់ជួយលោកយ៉ាងហោចណាស់ក៏ត្រូវឲ្យ2 300ដំឡើងត្រឡប់ទៅវិញដើម្បីទិញបបោះត្រីស៊ីដែរមិនក៏អន់ចឹងអែឪពុកឯងឲ្យនំយើងតែមួយចំហៀងទេដើម្បីសងគុណឯងវិញនោះយើងឲ្យឯងដល់តែ100នំឯងស៊ីទៅលោកគ្រាន់បានណាជិះគួយទៅវិញចប់សិនកុំអាចទៅអីយើងធ្លាប់រាប់អានគ្នាពួកឯងបញ្ចុកអ្នកប្រុសទាំងពីរទៅបើមិនហើយឲ្យពួកវាសៀអស់ទៅហេចង់ប្តឹងពីយើងសូម្បីតែស្ដេចក៏មិនអាចធ្វើអីយើងបានផងយើងសម្លេងវាចោលទៅហេកុំអីយើងចង់ឲ្យវាធ្វើជាអ្នកសុំទាននៅរាជធានីដើម្បីឲ្យប៉ាអួយចង់ជាឪពុករបស់វានោះអាម៉ាស់មុខយីគួយអាយយកមិនថាអាយយកមិនថាមិនអីទេខ្ញុំក្លៀនខ្លោបពេកស៊ីអត់ទាន់ឆ្អើនេះអាចក្រៃអរគុណលោកម្ចាស់ដែលជួយខ្ញុំអូមបើគួរសមទេកូនប្រសាឆាំអរគុណលោកម្ចាស់ទៅអរគុណលោកម្ចាស់អូមបាច់ទេពេលណាទៅបានចៅប្រៅទៅអស់ចិត្តបង្កចៅរបស់ខ្ញុំហើយដល់ពេលនោះកុំភ្លេចទៅឲ្យសោះណាអូមិនអីទេណែជិះផ្លូវទៅចេះអូសុំជួយទីងទីងយកទៅសែនដូនតាសុំជួយទីងសុំជួយជួយទីងជួយជួយអើសុំជួយសុំជួយណែឯងធ្វើស្អីនឹងអូអើគេខ្ញុំលក់ទៀនទេអាចេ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 អូលពូអើយមកទៅយើងគ្មានផ្លូវដល់ទៀនទេតាមខ្ញុំមើលទេវតាមិនសម្លាប់មនុស្សល្អទេខ្ញុំដកឲ្យទៅអត់អីស៊ីដបកាយឲ្យគាត់យ៉ាបីទៅអីឲ្យគេដល់ទៀនឲ្យខ្ញុំមិនដល់ទៀនទេខ្ញុំគឺជាមន្ត្រីអស់លោកដឹងទេអូដល់គាត់ដល់គេចៃទៅមកខ្ញុំទៅរកដូចគេដែរហេយីគួយយីគួយកុំទៅយីគួយអូខ្ញុំបងលបងស៊ីអត់ឲ្យប្រាគេមែនទេអបាយស៊ីទោះតែស៊ីដែរទៅស៊ីទៅអូយចេញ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 ទៅក្នុងចាអរគុណអរគុណហើយខ្ញុំចេញទៅស្បាយខ្លាំងណាស់ចាចាំតែអូអ្នករកចាមើលទៅប្រហែលជាសបាយហើយមែនទេអាយអូជួយទៅខាងដែរអាយយអ្នកប្រុសអ្នកប្រុសហាគ្រាន់តែមើលក៏ដឹងថាមកពីចម្ងាយដែរហើយក៏មើលក៏ដឹងថាអ្នកប្រុសជាអ្នកធំដែរត្រូវហើយអាចិនចាក់ទឹកតែជូនភ្ញៀវអ្នកប្រុសជើងភាសាតែសិនទៅណាបើសិនជាអ្នកប្រុសមិនពេញចិត្តទេណាចាំខ្ញុំនាំចូលទៅបន្តបានអោះញ៉ាំទៅញ៉ាំទៅអ្នកប្រុសញ៉ាំទៅណែណែណែកុំអត់ប្រញាប់ពេកប្រញាប់ពួរណាញ៉ាំពេកខ្វាក់ខ្វាក់ពេកកុំញ៉ាំច្រើនពេកញ៉ាំច្រើនពេកហើយណាផឹកតែសិនទៅខ្ញុំចង់ផឹកសិនងាប់បាត់អាណែណែណែផឹកផឹកតែទៅផឹកតែទៅកុំអោយអួរអាទៅ
ានណាមកកន្លែងនេះគិតតែពិផាត់អញ្ចឹងទេស្លាប់មែនអេគេមិនមែនឡប់ទេក៏សែភ្នែករបស់គេខ្ពស់ណាស់គេមិនពេញចិត្តស្រីស្រីនៅទីនេះតាមមើលត្រូវតែយកស្រីស្អាតមកឲ្យទៅបានយូយីអ្នកប្រុងជិះទៅណែណែពួកនាងនាងទៅក្រៅទៅក្រៅទៅក្រៅនាងកុំខ្វល់ថាខ្ញុំជានណាអីយើងស្គាល់គ្នានៅទីនេះទុកជានិស្ស័យទៅហើយនាងគឺកុំនិយាយអីណាឥឡូវនេះសាកបិទភ្នែកទីមើលច្រឹកគ្នាទៅវិញទៅមកតើអ្នកណាចាំវិញពួកយើងធ្វើអីមានចំណុចចិត្តអី1 2 3នាងជាស្រីថ្លៃថ្នូរហើយមិនមែនទុកលុយជាធំទេនៅមានទៀតនាងថាខ្ញុំជាមនុស្សប្រភេទយ៉ាងម៉េចកាលពីមុនឯងជាមនុស្សប្រភេទណាខ្ញុំមិនដឹងទេតែបន្តិចទៀតឯងនឹងខ្លាយទៅជាមនុស្សពិការម្នាក់ហើយនៅក្នុងបង្វិចគ្មានលុយមកកាក់មួយសែនទេហ៊ានមកកន្លែងរបស់យើងផងអីអេបាយក្រនបាយចូលមកយើងចាប់ភ្នែកនេះឲ្យខ្វាក់ហើយណាខ្ញុំលួយសុភ័យខ្ញុំសុភ័យខ្ញុំឆែអស់ហើយគ្មានសល់ទេសុភ័យខ្ញុំមកកុំដល់សុភ័យខ្ញុំសុភ័យខ្ញុំសុភ័យខ្ញុំអីលោកដល់ហើយគ្មានសល់ទេតែកាលឯងកាត់ហើយនៅក្រំតាទៀតអេគ្មាននឹងខ្ចល់អូយមកហើយមកហើយអ្នកចោលជើងពិសាទៅយកទឹកចាក់ចោលទៅពីវល់ហើយតាំងពីវាឡប់មករហាមាត់មិនបានតើវាស៊ីបាយយ៉ាងម៉េចកើតទៅណោះអាយ៉ូសំឡងឆាប់ហៅតកែរបស់ឯងចេញមកភ្លាមបើមិនអញ្ចឹងទេយើងនឹងជេរចិត្តារបស់វា18ជំនាន់អូយយីប៉ែយីកប៉ាល់ភ្លើងមានរឿងអីខាងខ្លាំងម្ល៉េះស្រីរបស់ឯងក្តាមភ្លៀវរបស់យើងឥឡូវគិតម៉េចភ្ញៀវគេទៅមកស្រេចចិត្តគេប្រុសប្រុសចិត្តសាវ៉ាគ្មានអ្នកណាមួយដដែលអ្នកណាទេមិនបានលើកលែងតែឯងសងលុយឬមួយសំទោសយើងបើមិនចឹងទេយើងដុតសភៅឯងចោលយ៉ាងម៉េចចង់ឆ្លោះជាមួយយើងហ៎ឯងកាកូនអត់ភ្នែកឯងអាលុយគាត់ចូលចិត្តស៊ីកូនមាន់គាត់ធំសរោស៊ីបាររឿងគេឯងជេរយើងមិនមែនជេរទេយើងថាឯងអាយុ3ឆ្នាំឪពុកឯងស្លាប់5 6ឆ្នាំម្ដាយឯងស្លាប់8ឆ្នាំតាក់ប្រុសហាអឺអ្នកប្រុសឯងហ៊ាននាំប្រុសចេញមកយើងនឹងសម្លាប់វាយើងនឹងច្បាច់ឯងច្បាច់មកច្បាច់មកឯងជាមនុស្សអាក្រក់នេះជាអសអីអូអាឯងស្វាងហើយមែនទេគឺអសហ្វាងនេះជាអសអាក្រក់សំបីតែអសក៏ឯងមិនចេះដែរតាក់តងប្រុសតាំងពី7 8ឆ្នាំឥឡូវ90ឆ្នាំហើយតើបានប្រយោជន៍អីខ្លះទៅហ៎បបផា4តង់ដែលយើងបង្ហាត់នៅទីក្រុងល្បីឈ្មោះគឺស្ដេចមន់អើត្រូវត្រូវប៉ុន្តែអើពួកវាបានលោតចេញពីសមុទ្រដល់ខ្លួនឯងវាអត់ប្រាប់ឯងទេឯងនេះចាស់ហើយអត់លុយទៀតអើសំបីតស្រីបេសាក៏រត់ចោលឯងដែរឯងរស់នៅមានប្រយោជន៍អីទៀតបើជាមនុស្សពិការធ្វើខ្មែរមិនស័ក្តិសិទ្ធជាតិក្រោយប្រកាសជាខ្លាយទៅជាគ្រាប់ខ្នល់ជាមិនខានទេទៅពូកែមែនThank you.
ខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ស្រឡាញ់ក្បាលឯងឯងទៅដេកទៅហឹធ្វើអីលោកសុខខ្ញុំអីលោកអត់មានចាប់អារម្មណ៍អីទេលោកបាត់ភ្នែកទៅល្បិចអីទៀតហើយចង់វាយខ្ញុំទៀតទេខ្ញុំអត់វាយលោកទេខ្ញុំគ្រាន់តែចង់រកមនុស្សម្នាក់ជួយលេងតែគ្មានអីនិយាយទេខ្ញុំអត់សឹកណាស់ហើយរងាទៀតនេះខខ្ញុំទេដឹងមួយថ្ងៃមួយថ្ងៃខ្ញុំចេះតែនៅជាមួយប្រុសគំរូអស់នោះគ្មានមនុស្សនិយាយគ្នាលេងទេខ្ញុំក៏ជាប្រុសគំរូដែរលោកមិនសូវទេប៉ិតមែនណាអាប់ខ្ញុំមកអឺអោមែនណាខ្ញុំមិនកោះលោកទេខ្ញុំគ្រាន់តែចង់ឲ្យប្រុសម្នាក់ដែលខ្ញុំមិនសូវស្អប់ផ្ដាល់ភាពកក់ក្ដៅដល់ខ្ញុំតែប៉ុណ្ណោះធ្វើអញ្ចឹងមិនបានទេទុកដូចថាធ្វើបន្តិចចាអឺអញ្ចឹងក៏បានតែនិយាយឲ្យកុំធ្វើបាបខ្ញុំអសោះណាអាចោមសៀតចង់ទៅតាមជាមួយស្រីយើងផងឯងចង់ឈ្លោះជាមួយខ្ញុំឯងមិនចង់ឈ្លោះទេតែឯងនៅផ្ទះយើងស៊ីបាយយើងតែទៅជាមួយស្រីយើងទៀតនាងថាខ្ញុំទេណានាងថាខ្លួននាងជាមន់ហើយជាមន់មេថែមទៀតនាងត្រូវការសុខចិត្តព្រោះថានាងអបសុខខ្លាំងណាស់ដឹងទេមន់ណែតែទៅឲ្យជាមួយឯងទៅហ៎នាងតែទៅជាមួយខ្ញុំទេតែខ្ញុំធ្វើការនៅបងស្រីហើយនាងជាមន់បើសិនជានាងមិនសុខចិត្តមិនទទួលព្យាហាងនេះនឹងត្រូវបាត់ធាហើយខ្ញុំនឹងនៅតាមចៅត្រល់ជាមិនខានទេអាយហេតុតមកជាមួយយើងផងឯងប្រយ័ត្នស្លាប់ណាមុនខ្ញុំស្លាប់ខ្ញុំត្រូវធ្វើបាបនាងប្រយ័ត្នកើតកូនអត់គូនាងទេដល់អត់គូនោះចាំមើលឯងសាហាវដល់ណាទេបាទលោកប្រាតានាងដាច់ខ្យល់ស្លាប់ណាឯងបាទនេះមិនតបតែខ្លួនស្អាតជាងតបតែខ្លួនទៅទៀតបើធ្វើឲ្យនាងខឹងទៅបន្តិចប្រកាសជាលប់ស្ទេហើយអាល់អត់នេះពេលឆ្លោះគ្នាមិនក៏កំឡុងវាខ្លាំងម្លេះណោះខ្លាំងជាងរាប់ម៉ឺនដងទៅទៀតអ្នកស្រីថយចេញអាល់អត់បែងក្រាន់បាក់កុំទៅណាយើងហើយគ្នាយើងមកឆ្លោះជាមួយឯងមានអីខ្ញុំចាំជប់មិញលោកឆ្លោះគ្នាជាមួយមីងសាននៅទីនេះឆ្លោះគ្នារហូតតតាវិចមាត់មែនទេរឿងតែជួយទេប៉ុន្តែពេលនេះលោកជាអ្នកពូកែឆ្លោះជាងគេហាញ់តាអូលោកម្ចាស់លោកមកដល់ទៀតហើយមែនទេអ្នកណាមកទៀតតើខ្ញុំទៅមើលលោកនិយាយធ្វើការនៅទីនេះបើមិនហើយយូជិនឲ្យចេញមកទីជើងនឹងកំទេចកន្លែងរបស់នាងឲ្យអស់តែម្ដងគ្មានសល់ទេកុំធ្វើអញ្ចឹងអីលោកម្ចាស់យូជិនមិនលក់ខ្លួនទេកុំធ្វើអញ្ចឹងអីបើអញ្ចឹងយើងលីនាងឲ្យមិនឲ្យលឺក៏ទុកថាមិនលក់ខ្លួនដែរមែនទេមានការអីរកកន្លែងពូសិនតែកុំអាននិយាយអីតែខ្នេះចាប់សិនយ៉ាងម៉េចអង្គទឹកទេអញ្ចឹងហឹមលោកម្ចាស់អេលោកម្ចាស់កុំធ្វើអញ្ចឹងអីខ្ញុំស្រែកឥឡូវហើយទោះយ៉ាងនេះស្រីយ៉ាងណាក៏គ្មានអ្នកគេមកជួយនាងបានដែរចឹងហើយមែនអេលោកម្ចាស់លោកម្ចាស់ចាំតិចទៀតចាំរំលោភទៅបងប្អូនស្ដេចក៏មកដែរគេមករយយូយានថាម៉េចបងប្អូនស្ដេចពិតមែនហើយគេថែមទាំងមាននាំក្មេងមកជាមួយថែមទាំងមានជំងឺទៀតអូយគឺអីទេនេះអូព្រះអង្គម្ចាស់ធាននេះគឺអ្នកនាងយូយានមិនយ៉ាងម៉េចប៉ុណ្ណឹងហើយនៅមិនស្អាតទៀតហ៎មិនឲ្យខាតពេលទេអើបើអញ្ចឹងម្ចាស់បងនៅទីនេះចុះខ្ញុំចេញទៅខាងក្រៅសិនហើយមិនកុំឆាប់ចេញទៅក្រៅទេអូអូមែនមែនអ្នកទាំងពីរជជែកគ្នាចុះខ្ញុំទៅក្រៅហើយអ្នកប្រុសខ្ញុំមិនចាំងអីប្រយ័ត្នខ្ញុំស្រែកទៅទោះជានាងស្រែកក៏គ្មានអ្នកណាគេអាចជួយនាងបានដែរអាចឹងហើយអូលោកម្ចាស់លោកចូលទៅមិនបានទេអេហាមយើងបានទេយើងជាមន្ត្រីយើងធ្វើអីក៏បានគ្មានអ្នកណាគាត់ទៀតយើងមកហើយលោកមន្ត្រីឲ្យលោកមន្ត្រីចូលមកហើយលោកមន្ត្រីមកហើយខ្ញុំមិនណែនៅទីនេះបានទេខ្ញុំទៅពួកកន្លែងណាទៅរកកន្លែងពួករកកន្លែងពួកកន្លែងណាគេជាអាំងទឹកទេអើចេញទឹកក្រទឹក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 កន្លែងនេះកន្លែងនេះចូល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 លោកម្ចាស់លោកម្ចាស់ចូលមកគាត់ទៀតហេចង់ឲ្យយើងពិបាកក្នុងបន្ទប់គ្មានមនុស្សប្រុសផងនឹងគឺបើកវងបៀបានហើយឯងកូនស្រីឯងទប់ទល់ឈ្នះដែរអីគ្មានបញ្ហាសួស្តីសួស្តី
สุดสุดเลยมาขยำตะโกนล้อไอ้สิงเกล้อลูกมาจ้าลูกคนเฟยจังไอ้ลูกคนเฟยจังไอ้คนเฟยจังบ้านเต้ประหยัดจำสายนะลูกมาจ้าตัวจะสายดันปุ่งกองก็เขมียนาคิมาช่วยเนียงได้ตรงนั้นก็เฟยจังได้ลูกมันทนปัตตาคนนะคนเฟยจังอาจจะไรยำขยำทรมเล่นเอาคลาคำคนนี้ดำไรสีคลาคลาสีชมาชมาสีกันล้อกันล้อสีดำไรวิ่งฮะตาดังทางถอยยังไม่ตีโอ้ยน่าดังโอ้ยไอ้เกมไอ้ลูกมัจจาสนาได้เลยเกรย์ระบาดลูกมัจจาปัจจุบันทอมมาดามันช่องได้การตีนิกช่องก็จองเรียนโซตามลูกมัจจาก็โจรมาเตยนายกรมนุ่งขันยิ่งช้ำเจ้าช่างง่ายเพลียนเตยช่องกงแต่เตยเตยแต่ช่องเจ้ามนุษย์โจรจันทร์ยิ่งฉันนะเพื่อช่องจันทร์ที่ค้างคล้ายช่องเรื่องระบาดลูกแต่ยิ่งปราบเกตเตยหายเกย์ก็ยิ่งต่อเนี่ยตีนายบัดหมดไอ้ช้ำเจ้าเดือดพอนเตยไอ้ลูกช่องส่งลูกไปลูกเถื่อช่องมือเตยบาลูกมันเถื่อช่องเถื่อครูนายไอ้ใส่จันทร์เตยอากูจันทร์แต่น่าช่วยพองอ๋อลูกมัจจามีนาการเปียดเอาแต่ปีเนี่ยจังรอให้ชมกมีนกุญแจปีเนี่ยได้ให้ปัวเกย์เจี๊ยบปัวเกย์เจนเนสเซเรื่องนิตินแล้วแกอายุเรื่องระบาดโลกเซเซบานรอบประมวลเพียโนดอนเป็นนุกเกย์เรื่องนิตินระบาดโลกปราบเกย์รอทั้งไงตาโลกก็ยังไม่เติร์ดเอาไปจับเรื่องแต่มาลองเติร์ดเอ๊ะคณีชมมีนเราแต่บุญเนี่ยปราบปนังตาชมใจคณียังไม่ในการเติร์ดเอ้ยมาใจการยกไปสลักทายติดต่อยิงเธอวิ่งเฮ้ยลมขาดซอยแมนเอ๊ะอ๋อคนนั้นลูกมัจจาบังซิงบังปัจจัยปกายสำลักเกย์แมสมทายบังคมปราอมาจ้าอามากายดังไทยยิงเจสันตุบังคมดังประตูบังคมมันเคยเข้าใครระบาดปราอมาจ้าไอ้เอามันจังมันในไทยยิงเพย์ระหดระบดเข้าใครต่างแมนดิสมทายบังคมปราอมาจ้าไอ้แล้วยิงปราปัวไอ้ดังนะก็ในเยื่อเรื่องนี้ปราเกียร์ซ่อนนะประวิจิเรื่องอามาระบอกยิงบาสันจะไอ้เช่นในเยื่อยิงประหารชีวิตถึงปุยไอ้กราบตัวปราอตัวบังคมมีเรื่องมือสมอปราอช่วยบาสันจะปราอมันช่วยเตะตัวไปประหารชีวิตถึงปุยก่อตัวบังคมมันคลายได้กราบตัวฮะไอ้จองกำเรียมจริงไอ้บัดตามยืนสังเกตมือเต๋อทางขวางเจอบนมันทั้งไงนี่เป็นเจตมีนการทะเลประประกอบเชื่อประเชื่อมีนเรื่องไอ้อายุเตะท่อเหมือนคานเตยืนจ้องสู้ดอลอ่อนลูกเหมือนใจจ่าจ่าเตียงบนมันเนี่ยในตาเกิดยังไม่ได้มีนดังไปเรื่องนี้คลาตีดอยสาบารมีประอ้อมประเชื่อบานสกสารให้กราบตูลเปิดแมนหายแต่ยืนดังถ้าโดยเชื่อมันเซอร์สกสารบนมันเตยเปล่งเรื่องรบปาลองชิงตาเกิดยังไม่กราบตูลอุบัติเหตุกวดดอสไลยิงสู้อ่อนลูกมันใจจ่าจ่าตามีกำหนดอย่างไม่ได้เด้อเปล่าลงชิงบุตรกระตีแต่ปุกระบอกเวียคือปุกระลุยนะบุญมันละอ้อก้อยก็บ่บาดเจือได้กราบตูนใจหายใจหายหายไอ้กับปลาลงชิงมาพนังดอตีนี้ตู้บุกกลุ่มมันดังตีบังจังไอ้ปลาลงชิงกิจโจมาโอ้เด้อไอ้ปลาลงชิงโจมาตัวบังคมส่งทวายบังคมปรองกราวแรงอ้อประกันไอ้เล่นนี่ไปลองชิงเกมมาดาลหายเนี่ยกราบตัวปรองตัวบังคมทลามถมเห็นสู่ปรองส่งปรองตรงแปลดดับแรงตัวบังคมตัวถ้าเกมมันเนี่ยนิดทลอบบานมารอตัวบังคมจมูกหนึ่งลูกมันเตะขังได้ได้รูปมือก็ปรองสกอลกี้กราบตัวกราบตูลประองเกมันเนี่ยนี้ทลอบพัดดังมาดองหายแต่ประราจีก็ตลอบเตวิ้งทวยยมมีบอนเนบอนใส่ยนกราบตูลบะสันเจประองสกอลเกนุรูบุยก็ประองทลอบเตก็เลยจำมาสิประองไม่หนึ่งอายยิงตะกันไลนุกาเต้แบนหายแบนหายกราบตูลประองตูลบังคมได้คันมันบานทวยไม่บอนเต้ตูลบังคมกรอนแต่รอกันไลและครุ่นอันใบเสียเปียบันดังหายมาพัดดังต่อบานแต่ปนกราบตูลไอ้เหมือนทวยไม่บอนเต้จังบานหาวมีซานเอาโจรเพลียมาสำนองเขาได้ลูกสุบกอบบอลละอกราบตูลประอังใส่มันเนี่ยนี่คือเจตกายบอลใส่แล้วเอาเนียงจำนำเปล่าลงชิงสันเตอร์กราบตูลจ้าลงมาจ้าฮึเย้มีจะมีบอลในขนมเตี๋ยแมนตีแมนตีจะมันได้สกอร์เกตีเมื่อไหร่มันได้สกอร์ใส่เตี๋ยบ้านเฮยโชว์ตัวมาขังตัวบ้านเกมมันมีบอลเตี๋ยยังไอเชื่อบ้านเฮยบ้านลองชิงบ้านไอมีเรื่องไอช้ำในเย่เจียอ้อเพียมากราบตู้ปล้องดับบงตู้บังคมเชื่อจะไว้สล็อกธนาที่ประมวลไอแล้วจะไว้สล็อกธนาที่ประมวลนุชมุชนปลายเทียนนุกเกิดการได้เข้าไอเตจิตรเลยให้ทานเตี้ยสำหรับมนุษย์เตี้ยส่งไปแต่เนี่ยมีเตี้ยพวกเขาสำหรับลายส่งปล้องช่วยเราจะติดทอพ้องกราบตู้โซ่ประอองกมสดับสมได้เวียกาปดเวจินะโตมันเนะกราบตูลตาเกมีนโตใส่เต้กูวิรุขาดสาสอบกราบตูลกาปดตูบังคมแต่เมื่อสาสอบนุโปรจังนั้นเป็นมูลหันแต่ปนกราบตูลแตงออกคณีสัตตมีนมูลหันแตงสองขางยื่นปีบ้าดอสไนนะบนแต้ยื่นมีนปัญหามวย
ឥឡូវនេះយើងបើកការប្លន់គ្នាទៅបើសិនជាអ្នកណាយកកំបិតមកគប់ផ្លែប៉មនេះត្រូវយើងនឹងកាត់ក្តីសាជាថ្មីអូព្រះអង្គព្រះតម្រើមិនតន់ក្រាបទូលហើយបើសិនជាគប់ខុសត្រូវប្រហារជីវិតចោតហ៎ព្រះអង្គបាយព្រះតម្រើទីក្រាបទូលអក៏ប៉ុន្តែបើសិនជាយើងដាក់លើតុកមិនងាយគប់ត្រូវទេអញ្ចឹងយើងដាក់លើក្បាលរបស់យើងទៅអូព្រះអង្គគ្រូទ្រង់ក្រាបទូលអោអោអោមើលតើលោកស្មោះត្រង់ជាមួយខ្ញុំណាលោកជាសសរទ្រូងរបស់ប្រទេសជាតិបើអញ្ចឹងលោកដាក់ចំនួនខ្ញុំទៅខ្ញុំដាក់លើក្បាលលោកវិញម្ដងបានហើយចាប់ផ្ដើមអូខ្ញុំចាប់ផ្ដើមគប់ហើយណាឡអេក្រាបទូលប្រងទូលបង្គំសំបត្តិផ្នែកគប់តើបានទេក្រាបទូលអូអាមកចាំបាត់ផ្នែកពីព្រោះថានៅពេលដែលទូបង្គំឃើញឈាមទូបង្គំវិលមុខណាបានយើងអនុញ្ញាតទូបង្គំគប់ហើយអូអូប្រអោទូបង្គំយល់ថារឿងក្តីនេះអាចយុត្តិធម៌ដល់ត្រូវកាត់ក្តីឡើងវិញក្រាបទូលក៏មកខំចិត្តណាទូបង្គំអត់បង្ខំទេនិយាយដល់យុត្តិធម៌ក្រាបទូលបើឡើងឈិងមកទទួលព្រះចៅអង្ការបើឡើងឈិងចាំស្ដាប់យើងតែងតាំងឲ្យឯងគ្រប់គ្រងទាំង8ស្រុកគ្រប់គ្រងលើច ਵਾਈ ក្រុងគ្រប់គ្រងលើតឡាការឯរឿងគ្រួសារតកូលឈីត្រូវសាររើឡើងវិញចំណែកឯខ្លារខិនឯត្រូវទទួលបញ្ជាតាមការពៀច ਵਾਈ ក្រុងទាំង8នេះអស់មួយជីវិតស្ដាប់បានហើយឬនៅអរប្រគុណព្រះអង្គអឺព្រះអង្គគ្រប់គ្រងច ਵਾਈ ក្រុងទាំង8មានឋានៈអីដែរអឺគឺឋានៈទី1អើយអស្ចារ្យព្រះអង្គអស្ចារ្យព្រះអង្គទូលបង្គំអរប្រគុណហើយតែកុំភ្លេចរឿងសន្យាគ្នាណាទូបង្គំមិននិយាយប្រាប់គេទេអស្ចារ្យដល់ពេលឲ្យប្រហារជីវិតសានហឹមកុំរមូលសម្លាប់ចោលទេនេះជាព្រះរាជសាររបស់ព្រះអង្គត្រូវទុកជីវិតឲ្យគេត្រូវយកអ្នកទោសស្រីនេះទៅឃុំទុកបណ្ដោះអាសន្នសិនរងចាំលោកម្ចាស់ប៉ាកាត់ក្តីសារជាថ្មីម្ដងទៀតចប់រាជសារអើលោកម្ចាស់ប៉ាលោកមិនចាប់ប៉ាទៅពួកយើងតែមើលលោកម្ចាស់បើកាត់ក្តីរយុទ្ធធរគ្រួសារឈីឆាប់ទៅអូមើលរយខ្ញុំទៅដែរអើយលោកពុកថ្ងៃនេះយើងត្រូវស្ដារកិត្តិយសគ្រួសារប៉ៅឡើងវិញអីអូយ៉ាមិនដឹងអាមិនក្បោកឯឡើងខ្មៅអូគឺខ្ញុំលៀមអស់ខ្មៅដើម្បីឲ្យដោយប៉ៅជីងធានឹងណាបើដល់ពូទី13អីមិនក៏ពូមិនលៀមអស់ខ្មៅដោយខ្ញុំដែរចឹងអូខ្ញុំគ្រាន់តែពាក់អានេះទៅហើយមានសញ្ញាបែបនេះទៅបានហើយរួចចាំមិនក្បោកឯងខ្មៅដូចជាអ្វីអញ្ចឹងខ្ញុំធ្វើតាពូប្រាប់នោះដែរថ្ងៃនេះត្រូវកាត់ក្តីរឿងឃាតកម្មសម្លាប់មនុស្ស13នាក់របស់គ្រួសារឈីឡើងវិញរាជសារបញ្ជាឲ្យតុលាការទាំង3រូបកាត់ក្តីរួមគ្នាប្រធានតុលាការគឺជាលោកច ਵਾਈ ក្រុងទាំង8ស្រុកគឺលោកម្ចាស់ប៉ៅឡុងឈិងអមតុលាការគឺជាលោកម្ចាស់សាន់មូហួរឯខាងព្រមត្តនគឺមានលោកម្ចាស់ថាងខាងច ਵਾਈ ក្រុងគឺលោកម្ចាស់ឈិនពួកឯងទាំងអស់គ្នានៅក្នុងសាវនាការមិនត្រូវស្រីលូឡាខាងពីទេពីនេះថ្ងៃនេះហាមិនអោយនិយាយពាក្យអាភិរិយនឹងជេរម៉ែគ្នាទៅវិញទៅមកទេណោះចុះខ្ញុំជិះច ਵਾਈ ក្រុងអាននិយាយបានខ្លះទេអូយអនុញ្ញាតខ្លះទេចុះនិយាយត្រឹមតែម៉ែបាទអើយគឺម៉ែរបស់លោកហ្នឹងឯងដោយលោកពូកុំភ័យអីខ្ញុំជឿថាយើងប្រកាសជាឈ្នះជាមិនខានទេឯលោកម្ចាស់មិនចាំបាច់ខ្លាចទេធ្វើទៅបរិគេបនស័កនៅធំជាងយើងតែចាំបាច់ខ្លាចធ្វើអីតើគេមានអីអស់ចាទៅវិញទេមើលមើលមើលលពួរយកមួយទៅហើយអូមានទឹកថ្មីហ្នឹងឯខ្ពុលមាត់អូបានជ្រះមាត់បន្តិចទៅដល់បិញនិយាយអូក្បោះក្បាយបានឈ្នះគេបើទៅលោកហៅលោកស្អីខ្ញុំហៅលោកម្ចាស់តើលោកម្ចាស់ស្អីយើងហៅមិនបានទេហៅបានតែមិនអាចមើលបានទេមើលស្អីទៅមិនអោយមើលទេបើលោកមើលខ្ញុំមិនដឹងថាខ្ញុំមើលលោកអ្នកធំមើលអ្នកថោកទាបបានតែអ្នកថោកទាបមិនអាចមើលទេធំបានទេអាលោកថាខ្ញុំថោកទាបខ្ញុំប្រឹងរៀបការហើយថោកទាបថោកទាបថោកទាបអត់លោកមិនចាធ្វើជាខុសហើយគឺជាម៉ែរបស់លោកហ
លោកសាវនាកមិនអត់មិនអាចជិះម៉ែលោកហ៎អាយយ៉ាលោកមិនចោះក្នុងសាវនាកមិនអាចជិះម៉ែគេបានទេហេតុអីក៏ជិះមិនបានខ្ញុំជិះឯងនៅនិយាយថាអត់បានធ្វើខុសទៀតខ្ញុំជិះច្បាយស្រុកទាំង8មិនទាន់បានកាត់ក្តីផងហើយមិនបានហៅឯងមកដែរតែឯងដើរចេញមកដោយខ្លួនឯងឲ្យខ្ញុំជិះឯងតាតើឯងជាមនុស្សថោកទាបមែនទេឯងថោកទាបឯងនិយាយខ្លួនឯងទេប៉ុណ្ណឹងនៅអួតអាងទេផងប៉ុណ្ណឹងហើយថាខ្លួនខ្លាំងទៀនភូបាទឯងមិនបានធ្វើអីខុសមិនចាំបាច់ភ័យខ្លាចទេមានរឿងអីចាំនិយាយចេញមកឯងខ្ញុំចូលមើលប្រជារាស្ត្រកាត់ក្តីតើតើមានទឹះទាល់អីជាមួយលោកទៅបើចឹងឆាប់ថយចេញផុតពីខ្សែរបស់យើងព្រមទៅថយឆាប់ថយផុតថយផុតឥឡូវផុតហើយឯងចង់យ៉ាងម៉េចទៀតចង់វាយគ្នាយ៉ាងម៉េចវាយទៅណែយើងឈរឲ្យវាយទៅបើក្រាន់ដើរឯងវាយទៅអាល្ងងឯងវាយយើងព្រមមកវាយមកហើយយើងនឹងវាយអែងប់វាយងប់អ្នកទាំងអស់គ្នាស្ដាប់ឮទេគឺវាឲ្យខ្ញុំវាយទេខ្ញុំដល់ឃើញមនុស្សដល់ចូលចិត្តឲ្យគេវាយចឹងទេលោកម្ចាស់គួរតែហៅអ្នកទោះស្រីនោះមកកាត់ក្តីហើយអ្នកទោះស្រីម្នាក់នេះមានរឿងអីអយុត្តិធម៌ប្រាប់យើងមកចោះយើងប្រកាសជាជួយកាត់ក្តីជាមួយលោកម្ចាស់សានបានអូលោកម្ចាស់ខ្ញុំអាចជួយលោកបានមែនដល់លោកម្ចាស់គ្រួសារខ្ញុំទាំងអស់ត្រូវឆាំងអួយសម្លាប់ទាំងអស់ខ្ញុំត្រូវវារំលោភទៀតសំឡងម្ចាស់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងហើយចាអូយចាមកខ្ញុំបានសូមគោរពលោកម្ចាស់ទាំងអស់លោកឆាងតើលោកដឹងថាគ្រួសារឈឺទាំង3នាក់ស្លាប់ដោយរបៀបណាទេគឺនាងសម្លាប់បានហើយគ្រូប៉ែនប៉ិនសោះសតចេញមកខ្ញុំបានសូមគោរពលោកម្ចាស់ជួយលើកមុនលោកនិយាយថាអ្នកស្រីឈឹងទៅហារបស់លោកទាំងឆ្នាំកណ្ដុរមនីតាមែនទេបើដោយណែចំណាយលោកនិយាយថាបងឯងមួយឆ្នាំនេះនៅក្នុងគ្រួសារជីគឺមានឆ្នាំពុលតាមមែនទេបាទត្រូវហើយអ្នកទាំងអស់គ្នានេះជាបបោសកមួយឆ្នាំហើយដាក់ឆ្នាំកណ្ដុលចូលទៅក្នុងនឹងក្រំតែដាក់កណ្ដុលចូលភ្លាមគឺស្លាប់ភ្លាមអ្នកទាំងអស់គ្នាឃើញទេនេះជាឆ្នាំពុលហើយថាតើមើលតើអ្នកណាដែលហ៊ានស៊ីបបោនេះកើតទៅជួនកាលមនុស្សល្ងងក៏វាអាចស៊ីដែរបងចឹងលោកសាមើលទៅអីទេអត់ទេសាមើលទៅមិនអីទេអត់ទេអត់ទេសាមើលទៅអត់ទេអត់ទេហ៎លោកខ្លាយហើយហ៎លោកមានស៊ីផងនៅថាបកាយជាងគ្រូសាជីទៀតហ៎ចូលនាមទិញថ្នាំកណ្ដុលមួយនាលមិនប្រកាសថាដាក់ទាំងអស់ហើយណាចុះថ្នាំដែលប្រាមិនតាន់អស់នោះលាក់នៅកន្លែងណាទៅខ្ញុំបានឆៃដល់គ្រូសាជីអត់ហើយតែរកមិនឃើញតតែសោះបើសិនតាំងខ្លួនជាគិតកោមិនចាំបាច់ប្រាថ្នាំច្រើនយ៉ាងនេះទេហេតុអីក៏ចាំបាច់ទិញថ្នាំច្រើនយ៉ាងនេះធ្វើឲ្យគេសង្ស័យការពិតគឺឯងមែនទេឯងនិយាយកុហកតាមែនទេអត់ទេខ្ញុំអត់កុហកទេពិតជាអត់មែនទេសិភើបញ្ជីនេះយើងបានលួចពីហាងរបស់ឯងមកការពុតមនុស្សទិញថ្នាំកណ្ដុលតិចណាស់ហើយថ្នាំកណ្ដុលរបស់ឯងមានតែកន្លះនាលទេតែឯងបានថ្នាំកណ្ដុលពីណាមកលួចច្រើនម្ល៉េះអត់ដឹងបើហើយជាខ្ញុំច្រឡំឲ្យលោកម្ចាស់ច្រឡំហ៎មិនដែលមានអ្នកណាច្រឡំរាល់ថ្ងៃដូចជាឯងចឹងទេឯងនេះកលិចកលុចណាខ្លាដល់ខិនបើលោកម្ចាស់លោកទៅពិសោធន៍សាសពទាំង13នោះមើលតើមានលទ្ធផលយ៉ាងម៉េចលោកម្ចាស់អញ្ជើញខាងនោះហ៎លោកម្ចាស់មើលដែរសាសពមួយណាក៏ខ្មៅបំពង់កោដែរក្រៅពីនេះគឺធម្មតាទាំងអស់តាមការពិសោធន៍របស់ខ្ញុំកាលពី30ឆ្នាំកន្លងមកអ្នកស្លាប់ទាំងអស់នេះមុនពេលស្លាប់ប្រកាសជាត្រូវគេច្រកថ្នាំបំពុលចូលទៅហើយត្រូវទៅក្នុងបំពង់កោសាសពមួយណាក៏មានសភាពដូចនេះដែរហើយគេប្រើលូស្ពន់ដោតតជាប់គ្នាទៀតផងនេះគឺបានសេចក្តីថាបំពង់កោទាំងអស់ត្រូវកាត់ផ្តាច់ទៅហើយដូច្នេះយល់ទៅតាមការពិសោធន៍របស់ខ្ញុំយល់ថាសាសពទាំងអស់នេះមិនមែនស្លាប់ដោយសារត្រូវថ្នាំបំពុលទេចៅអើយអាយស្ដាប់លឺហើយនៅអេលោកម្ចាស់រឿងនេះមានតែកតងជាមួយខ្ញុំហើយគេថាសាសពទាំងអស់នេះស្លាប់ដោយសារបាតដៃកំពូលចុះអ្នកប្រុសឆាងអត់ចេះវិជាគុណផងធ្វើម៉េចនឹងអាចសម្លាប់ពួកគេទាំងអស់នេះទៅកើតទៅវាមិនចេះវិជាគុណមិនក៏យប់នោះពិបាកចាំម្ល៉េះគឺកម្លាំងធម្មជាតិរបស់ខ្ញុំកម្លាំងធម្មជាតិហ៎ទីហ៊ានធ្វើទរណកម្មវាភ្លាមបើសិនជាអាយប្រឆាំងបញ្ជាក់ថាអាយចេះវិជាគុណតែបើអាយមិនប្រប្រឆាំងយើងនឹងគៀបអាយឲ្យទាល់តែស្លាប់លោកលីមកដល់ហើយពុកធំលោកម្ចាស់លីសូមគោរពលោកម្ចាស់លីអស់លោកទាំងអស់គ្នាប្រហែលជាហត់នឿយហើយខ្ញុំមកលើកនេះគឺចង់មកមើលការកាត់ក្តីហើយក៏ឆ្លៀតពេលយករបស់បន្តិចបន្តួចមកឲ្យកូនធំរបស់ខ្ញុំដែរពុកធំហើយឯងត្រូវធ្វើជាមនុស្សល្អណាមិនត្រូវល្មើសនឹងច្បាប់ទេបើឯងធ្វើខុសពុកមិនអាចជួយឯងបានទេណាតែបើសិនជាមានអ្នកណាគេចង់ធ្វើបាបឬក៏មូលបង្កាច់ឯងនោះអ្នកនោះប្រកាសជាវាមិនងាយស្រួលទេអូប្រកាសហើយណែណែហើយអាយនេះណាគឺលោកអបរាជបានជូនដល់ឯងឯងត្រូវតែពាក់លើខ្លួនឲ្យជាប់ទៅហើយក្រៅពីព្រះអង្គម្ចាស់គ្មានអ្នកណាអាចប៉ះពាល់ខ្លួនប្រានឯងបានជាដាច់ខាតហើយកុំថាឡើយមន្ត្រីតូចតាចនោះអូយលោកពូយកមកទៅហើយនោះ
ฮ้ยลูกนี่ไหวไหวแต่ยังก็ยังไม่ตัวลูกปูไปปรากฏนี่ปัจจัยไปใส่ไปยายแล้วมาจ้าทวายตะบัดตะกรัวซาตะกอลชื่อเตียงดับใบเนี่ยมันเป็นสลับโดยซาธนามปลเหม็นแต่คล้ายกลายแต่เนสไรชิงจูดคิดตะกอลไอ้มาสำลับเกติดังไอ้บะยางเตียดยบลุ้นเนี่ยยืมมันเคยช่างอุตระเกดังใบขย่มโยธาคู่แต่ทวดตะรณกรรมเนสไรประหารจะดังกาปัดให้ไม่ได้ดาตะรณกรรมเพียมเตอแล้วมาจ้าเฉลี่ยไวมันชาวบ้านตะคางนาเต้ตะคางนอปัดจะเฉลี่ยไวมันโอ้ลูกมาจ้าเปล่าเบียดทำไม่หนึ่งบ้ามันจ้าสลับขย่มในเยื่องใส่กับบานได้เน่โอ้หอมชื่อใหม่มันนี่ตาลูกมาจ้าหน้ามันเนี้ยได้จังดาตรณกรรมใส่โน่โอ้ตัวหอยลูกมาจ้าเปล่ามันจำใบบังไว้ดานตีดาตรณกรรมเพลียมเตอร์ตีเฮียนปราตรณกรรมเพลียมเตอร์ชบสั้นมันไอ้เก็บเกตามเพื่อจัดบ้านที่ลูกไอ้ลูกมาจ้าเปล่าลูกเมียนสะดำนายทอมนะบ้าสั้นจะลูกมาจ้าเปล่าบ้านเพื่อเชื่อมันไตรแต่ปีชนามเตี้ยส้มใบแต่มาจ้าสัตว์ไตรก็ลูกเฮียนมือสาได้เมื่อเตอร์ត្រូវហើយបើគោរពម្ចាស់សត្រីត្រូវគោរពក្នុងចិត្តមិនដូចលោកមួយថ្ងៃមួយថ្ងៃនិយាយពីម្ចាស់សត្រីតែគ្មានទោះក្នុងចិត្តបន្តិចនោះទេនឹងឯងដែលថាគោរពលោកម្ដាយរបស់លោកខំចិញ្ចឹមលោកធំប៉ុណ្ណឹងទៅហើយតែលោកបែរជាតែឲ្យគេគិលអញ្ចឹងមិនហៅមនុស្សអកតញ្ញូទេឯងថែមទាំងមិនស្មោះត្រង់នឹងម្ចាស់សត្រីទៀតហើយថ្លាមធំហ៊ានជេរហ៊ានជេរយើងផងហើយខ្ញុំជាចៅហ្វាយស្រុកទាំង8ស្រុកក្នុងសាវនាការខ្ញុំធំជាងគេលោកគ្រាន់តែជាមន្ត្រី5ថ្នាក់ខ្ញុំឈរអញ្ចឹងបើមិនឲ្យជេរលោកតើជេរនរណាវិញទៅមានតែលោកហើយនឹងខ្ញុំនៅទល់មុខគ្នាហើយខ្ញុំប្តឹងម្ចាស់ក្សត្រីឲ្យយកឯងដាក់គុកឲ្យទាល់តែបានដាក់ឲ្យឯងទៅចាំដើរចេញពីទីនេះចាំគិតទៀតទីហ៊ានបាត់ទ្វារឲ្យហាយឆ្កែចេញមកអូលោកម្ចាស់គិតយ៉ាងម៉េចនឹងមិនបាច់ខ្វល់ទេទៅខ្ញុំជិះអ្នកដោះស្រាយបានហើយបានហើយបានហើយខ្ញុំមិនចង់បកកែជាមួយលោកទេចាប់ផ្ដើមកាត់ក្តីទៅបានតែអាបអមហាលោកថាអ្នកណាអ្នកណាថាឲ្យខ្ញុំគឺថាឲ្យអ្នកនោះហើយលោកឯងនេះចង្រៃណាខ្ញុំមិនរវល់ទេអាមនុស្សខ្ទេចហាអាកូនសាចិងរៃអាចិងរៃអាកូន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 ចិងរៃអាមនុស្សខ្ទេចអាចិងរៃអាកូនចិងរៃឯនេះមាត់ឯចិងរៃណាមាត់ចិងរៃមិនដូចឯងជាមនុស្សខ្ទេចទេអាមនុស្សខ្ទេចអាមនុស្សខ្ទេចអាកូនចិងរៃលោកមច្ចពួកឯងចាំស្ដាប់ណាត្រូវសំដែងឲ្យដូចមែនតែនបាទก็แม่มึงซอเฮ้ยไม่ตาสิกับกูทองทองเอ้ยโอ้ยโอ้ยโอ้ยพอเอ้ยมะเนี่ยนูกูแปดปนิดสาสอตาหัดให้มันจิเกถือบาแบบนี้มาน่ะเวในក្នុងสาวนาการนี่ยิ่งกะหอกลูกมะจ้าป่าวสืบดังเรื่องนี้อ่อตะเฮยกาปึดตะเวตะตู้สมนุกสุกปั่นให้มูดบังกาจนักស្រីนูบ้านจิยิ่งถือตะลนกรรมเวโดยฉะนั้นเฮ้ยឥឡូវนี่อาลุธนามะเนี่ยนูก็ตรึกกัดจะปี3กำหนัดบัดตะเฮยเอ้ยกมถือจังไห้ลูกเอ้ยลูกជួយខ្ញុំបងជួយខ្ញុំបងហើយឯងចេញណាទៅជួយខ្ញុំបងខ្ញុំដល់មិនរួចទេអើយកុំមកចិត្តខ្ញុំអីថើចេញទៅខ្ញុំដល់មិនរួចទេខ្ញុំដាច់ជើងហើយហើយថើឆ្ងាយទៅថើឆ្ងាយទៅថើឆ្ងាយទៅជួយខ្ញុំបងអើយជួយបងអើយថើទៅថើទៅកុំធ្វើចាញ់អើយខ្ញុំមកជាសារទៅកុំរវល់ខ្ញុំអីអូជួយខ្ញុំបងតើមានអីសម្រាប់កាហើយឯងដូចជាឆ្មាអញ្ចឹងភ្នែករបស់ឯងដូចកណ្ដុរច្មោះឯងដូចជាខ្លែងចិញ្ចើមឯងដូចជាបបោមាន់ថ្មីរបស់ឯងដូចជាចោមកាប់បំពង់កឯងវិញជាងស្មានតែទៀតដើមទ្រូងមាន់ពោះរបស់ឯងគឺជាពោះឆ្កែយ៉ាងម៉េចនិយាយមិនចាញ់ចង់ស្ទះខ្យល់ហេឯងនេះសំតាដេសាតខោរហូតទេទៅវាសំមុខឯងហេឯលោកម្ចាស់លោកអីទេឯងលោកម្ចាស់លីមកមកមកយើងត្រូវសម្លាប់ឯងយើងត្រូវតែសម្លាប់ឯងលោកមច្ចាប៉ាវអាមួយក៏មិនធ្វើទរណកម្មទៅលោកឆ្លោះគ្នាអស់35ម៉ោងហើយគឺខាតពេលវេលាអស់ច្រើនណាស់បើអញ្ចឹងចាត់ការទៅហើយឡើយពួកហ្នឹងឈ្មោះនោះចេញមកអូលោកមច្ចាខ្ញុំប្រាប់និយាយកាពិតហើយបានហើយម្ដងម្នាក់ត្រូវហៅអ្នកស្រីនោះមកកាត់ក្តីមុនគេបិទមើលហើយមិនទាន់ឲ្យមានអីទេធ្វើទរណកម្មស្រីនោះមុនសិនទៅអត់ដែរមកអីអីអីយ៉ាងម៉េចចឹងអូហ៊ានធ្វើពុតផងវ៉ៃទៅខ្ញុំចិត្តសម្រាលកូនហើយលោកម្ចាស់ហ៎ហ៊ានធ្វើពុតជាតំនូនផងវ៉ៃទៀតទៅអេឈប់សិនមានជាមុំនៅកន្លែងនេះដែរបើសិនជាគេតំនូនមែនឲ្យគាត់មើលទៅប្រកាសជាដឹងឈឺណាអូយឈឺណាទៅហើយលោកម្ចាស់គេចិត្តសម្រាលកូនមែនលោកម្ចាស់លីតើលោកគិតយ៉ាងម៉េចដែរយើងមិនជាអ្នកកាត់ក្តីទេស្រាច់តែពួកឯងកាន់តែចោះបើជឹងយើងសម្រាលចិត្តគឺ1ទល់នឹង3ចាប់ទៅមួយមិនអាចឆ្លៀស3ធ្វើទរណកម្មអេឈប់សិនបាទសម្រាប់ថាបោះឆ្នោតគួរតែសួរអ្នកទាំងអស់គ្នាសិនមើលតើព្រមអានឹងឆ្លងទលាសិនទេអ្នកទាំងអស់គ្នាអោយគេឆ្លងទលាសិនទេ
Mày lại áo cái chlong tờ lê sân tơ. Mày lại áo cái chlong tờ lê sân tơ. Bởi đó còn phương bạc nếu áo được chlong tờ lê sân tơ. Ôi chọc mùa ấy chạm chlong tờ lê hoi sân tơ chạm con tiên. Ôi cô ai đặt điện đã áo đi chlong tờ lê sân tơ. Bởi đôi. Dạ mày đai lưu cho mày không? Mình ai bà bọn mà hạ chôn bán thì. Dựng anh ấy nhát áo cái chlong tờ lê sân tơ. Anh ấy nhát anh ấy chlong tờ lê sân chưa? อ่ะตะตะจุยเลยគ្នាเลยอ่ะจุยเลยเนี่ยนายยิมจําได้របស់ឯងមុនក្រោយខុសគ្នាទាំងអស់យើងផ្ដល់ឱកាសឯងជិះលើកចុងក្រោយឯងត្រូវនិយាយបានត្រឹមត្រូវថ្ងៃនេះសុភិកាក្នុងគ្រួសារឈីយ៉ាងម៉េចអត់ខ្ញុំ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 ខ្
ơi mà bị phá thẳng chứ đó ông chọc bà bà rồi đập lòng có hát lộn bình chá anh dây bà say ông bà đỏ đi ê chọc sân dây sân đây khi mình đang xa lấy thế lại phù anh dây tao thế tới hay ơi chọc lịch ở ta hai rồi đây lưng muốn anh dây cho mùi sân nụ thả sân nụ ơi anh xâm lạp cổ xa chi tương đập bây nè ơi mình mềm tiếc chọc mình bán xâm lạp bà nụ tê anh thân ở sân chương xả lãnh anh ná thân tức bà cô cầm nam ơi anh một khía tiết ta mềm tế từ hai tế hiên áo cầm nam ta kêไอ้อาณาเกศรับเตยเฮ้ยเตยสเพียบปรำไพรเราก็ไปเปรียบประบานกูส่องสาจูบขึ้นในเตียงถ่ายเตียงยบเอ้ดูเชื่อมันเตยเตยไอ้กำนันนี่แกนี่ยายทาประจันเลยจมพัวมุกเปลือกเท้าดอกใดตาเนี่ยเชื่อซอสไอ้เตยไอ้เมื่อมือเอ้ยอาซอฉลาดก็มันใจพ่อทางไอ้เมื่อกำนันว่าปะทอกพ่อให้ท่านในไส้สลายไอ้เตี้ยแต่เฮียนกัดขมานวิจารเตยเอ้ยลูกบ้าจ้ากูฝ่าทางจะเอาชมปรำปอดดับลังเอาชมในยายจ้าแล้วเดือดสับไม่ปอดดับลังที่แหล่ในกล่าวแคร์ชอบไม่ได้ไอ้นี่ยายเป็นภาษาไอ้เตี้ยไอ้สายชิมุกแกให้สำนักแกเจ้าอาติลูกบ้าจ้าชมอดบานสายชิมุกในไส้เตี้ยชมเป็นพ่อตากรุบกรอบมาลูกบ้าจ้ามันเชื่อชมโยพ่อตาบ้าลูกบ้าจ้ามือเยอะใจเอามาบ้าบ้าบ้ามาโดนนี่กัดแกกัดขมานฮะอันเมียนเต้ตรายหายการไปชมในตัวกรอบไปชมกับการเจ้าแต่ชมกันทายเจ้าทวยเชียบ้านแต่เขียนปราศกเกทวยไอ้กับบ้านได้มาลองหายชมแต่ทวยการในกรงครัวสาชีเรื่องไอ้ในชมแต่สหายจมูกและใส่ชีการเต้เฮ้อามาจังไรเอ๋ก็มือมุกชมชาวบ้านทายลูกเต้ไอ้เรื่องนี้บ้านหายตรายโยชมฟังทางชิงใจมาเมียนเรื่องแปะป้อนไปเรื่องการศกปันเต้สู้จำลายเกย์ตามเมียนเต้ลงมาจ้ะโอ้ลูกโยชก็เต้ได้เฮ้อฟังทางจริงโยละอ้อยช้ำในเยการปิดใจมาไกลลุยยิงไอ้สำราตัวอ้อยไอ้คลาช้ำในเยมาเนี่ยฟังทางจริงหนึ่งไลฟ์โฟสิสมโนกสกปันเตอร์แต่โยเตอร์ประหารชีวิตเจ้าแต่มาโดนเตยบัดกันก็ได้เวงช่างไอ้เต้ไอ้ทลามทมเตะหมอนให้เตยโอ้ยได้ละพวกมันก็ไว้ในถนัดได้ว่าบาดสาใส่ตากันอย่างใบเตยยังอ่ะอาตีดับใบอาตีดับใบอ่ะแม่บานโยได้ตับสันฟองมาเอาโกนให้นะลูกใหญ่ขยำขมิ้นเปลือยตะลับตะเวนเตยแม่หายไม้ชาตะลับตะเวนเตยจะไม่ตะเวนเตยตะเวนเตยคือได้ตับแมนแตนนะได้ตับสันฟังเฮ้ยได้ละพวกมือมันเตยไปยับพวกเวียนเตียนะมือฉบานเด็กเอ๊ะอ๋อกาปิดกระดาษตบสารฟางแมนให้เฮ้ช่างอุ้ยทั้งไงนี่กรมอาถรรพ์เปียอามาจากสตรียืมมาไหนถือไอ้ไอ้การุในจุดโพมุกไปชิงเทียนอ๋อแม่ในจุดโพมุกยืมไอ้เห็นถือไอ้ประเดี๋ยวได้ยืมหนึ่งปลายได้นี่จับไอ้เอาที่ปูวินมาหล่อให้เฮ้ช่วยพ่อช่วยพ่อช่วยพ่อยืมหนึ่งปลายได้นี่จับมันเตยปุ๊กระลุยโดยจะไอ้นี่เอาตัวแต่งบไอ้จำมือเตยมาหาเชื่อไปได้มามันได้เมียนได้ตบสารฟางไอ้เตยสู้เกจจะมาสันเตยให้แม่กันนั่งทัดได้ตบบันจังจำเข้มสู้ก็อาจมาสั่นจำมือนะมันไอ้เต้เดี๋ยวลูกยีอ่ะดาวนี้ตาสดายน้ำปฏิเดาลูกยีคือสดายส่งจังริชกาเมงโอ้ยดีท่าบ่ดุจังจะได้ริชกาเมงมาสำหรับอันตรายเชนพ่อไงเอ๊ะไอ้จังขบอะไรเนี่ยการปิดกินใจเต้ช่องเคยสถานการณ์แบบตั้งใจเป๊กช่องก็เลยใส่ชิ้นมือใหม่ช่องใหม่ช่องก็จองอันเดียตั้งเอาคือสมัยเจ็ดตะปนังไอ้ตาบ้านสั่นจะอันจังเลยใส่อันเล็บดาวนู้จูครองปัวอ่ะเต้กรอนตะเล็บได้เมียนไอ้ปัญหาเต้เมียนปัญหาอาคุณเนี่ยต่างอคเนียอาคุณช่อมซ้อมอาคุณอาคุณเนี่ยต่างอคเนียไอ้แล้วเขียนสไอติตียังจับประดามกัดกระไรตาติดติดอุ้ยปูดูพลายอ่ะน่าเรื่องมันนี่ยังเหมือนดาวเต้เอาไปจำติดเจ้าปนตายบัตรสันจะเขียนพอตังกรุบกรอนเต้เอาช่างโอ้ยไปตลอดตับเตะเวงเตยตกเวนไอทเวสไอเอาไปตะเวงเตยเฮ้ยก็ได้ตาลอยไม่ได้ยืนจำสำหรับเตยตาสำหรับยังไม่เตยช่องมีมาสู้บ้านขนมกาสำหรับ
ยืงเตยแต่ทเวกาปิดสาวเชี่ยมเติบดังปิดสาวเชี่ยมไหมปิดสาวเชี่ยมรู้สำหรับไอ้มวยเจ้าหนึ่งช่างโอ้ยไอ้อัดมันในเยธาไอ้ลมลมเนี่ยใส่ให้ก้นเติมในการนี่ก็ขมิ้นเอาไว้แต่ต้องจมูกหนึ่งไอ้ได้ให้เชี่ยมระบายไอ้หนึ่งเชี่ยมก้นเหมือนเนี่ยนี่ก็ขมิ้นเอาไว้แต่ต้องในเครียดได้ตามเหมือนที่ไอ้บังโฮเชี่ยมไอ้บังขอตื่นแต่บังมันเห็นที่บ้านในทายลมลมกูแต่ยืงมันคลายที่อ๋อเชื่อมโดยคณีนะไอ้ประกาศจะคิดตะกอนรูปกี่ให้สำนักมนุษย์มันไอ้ประกายบานเต้ตัวระบายเต้ประหารชีวิตเจ้าเพื่อนมันไอ้ตกบานเต้เนี่ยตั้งอ่ะคณีตกเกตเพื่อไอ้เตี้ยประหารชีวิตมันไอ้เต้จริงจังตีปุกทอช่วยช่องพองมันจะกู้ระบายช่องเต้ช่วยช่องพองเต้ยังในนี้หายจำไอ้ตะวันทัวร์ไอ้เตี้ยได้สกิมเต้บ้าไอ้มันรบลบเนียงเต้หันไอ้ก็เชื่อมโดยคณีมาเลยก้นนู้ประกาศจะก้นระบายให้มันไม่เต้ขยำระบลบเนียงเพื่อไม่ก็ใส่แล้วมีก้นเพื่อไม่ก็ช้ำเลยมันอายเจ้อ๋อกาปิดคืออันจะได้รำลบเนียงแม่นอาเจ้าจังไรไอ้มันกูกะเหาะยังจังเต้ไอ้เนี่ยกะชูเจ็ดนะไอ้แล้วยังนั่งกาปิดให้เนี่ยต้องเอาคะแนนสมัยจัดจ่อไอ้มันกูกะเหาะอันจังเต้เจ็บเพลย์ลบไปได้บางยังไม่ตายคนสำลันโอนมาที่นี่เถอะไอ้จะมาเจอคนยังในตีนี้นะทำไมนุ่งจะคนระบายยังไงจ้าอาจังไรไอ้มันกูเอาปลาเอาปลาจังไม่เต้เอาปลาต่อไปยองเมิดมาประกายเต้เต้แล้งชกายจังมาเรื่อยล่างเอ้ยยังไงระพอดังไอ้ฮะเจ้าทวายกับทวายเต้ปุกท้อปุกท้อกุมเชิญมาซะไอ้จอกก็บอกอีกยองเมิดหนึ่งเอ้ยลูกทาวิบันเจ้าวิเจกุลเนี่ยแล้วขึ้นชั้นบ้านในพื้นที่ไฮแมนตีนายเห็นช่วยมายิงสำหรับพี่เจ้าเอ้ลูกมาจ้ารีบไปบ้านดอนลูกมันเตยหายตายดอนเป็นลูกสลับจำขย่มตะตุยไปอ่อนทุบบอลอ่อนลูกแต่เจ้ามันไอ้เต้เบลคนไหนคลาดขึ้นบอกกบาลไปมองกันไหนมาโอ้ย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 ขย่มมันเตยลูกมันจ้าขย่มดังหายตายแต่โอ้กบาลไปพลิ้วมาอยู่ครับไปอยู่ดูสําหรับไอ้จอลจะกอดเด้อกบกบอยู่กลับไปกบกบอยู่กูสลบมาจากปางสมจุนปอไอ้ลูกเราสิมีบ้านเอ้ออกุนอกุนខ្ញុំชอบធ្វើជាមន្ត្រីយូរហើយតាណែបងថ្លៃមិនក៏ชอบធ្វើមន្ត្រីបាយជាមលក់ឋានវិញអញ្ចឹងអេបងថ្លៃជាមនុស្សឆ្លាតខ្ញុំប្របាននិយាយប្រាប់ណាមើលខាងក្រៅយូរយានរបស់លោកទៅហាយ៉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 ាប្រពន្ធសំឡាញ់ប្រយ័ត្នតិចណាអីចាខ្ញុំបានប្រកល់ឆ្នាំកើតកូនរបស់ប្តីខ្ញុំតែឲ្យលោកម្ចាស់បាយនៅពេលដែលគាត់ផឹកហើយប្រពន្ធរបស់គាត់សិតតែមានកូនទាំងពីរនាក់ម្យ៉ាងទៀតពេលនេះថែមទាំងបានយកឆ្នាំហ្នឹងមករកស៊ីថែមទៀតផងអេឡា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 ខ្ញុំមានលទ្ធផលដោយថ្ងៃនេះដោយសារតែព្រះអង្គម្ចាស់ប្រទានឲ្យខ្ញុំខ្ញុំនឹកត្រង់ណាសំណាងហេតុដែលខ្ញុំចេះថែរក្សាខោខ្លីរបស់ព្រះអង្គម្ចាស់ទុកពេលដែលហាត់បន្តិចទៅគឺមានកម្លាំងព្រឹសតែម្ដងហើយហើយបើរលាស់តែបន្តិចគឺស្រួលសរសៃភ្លាមអ្នកទាំងអស់គ្នាហាត់បន្តិចទៅឲ្យមានកម្លាំងហាត់ទៅហ៎ហាត់ទៅព្រះអង្គម្ចាស់ជាងមកដល់ហើយអូព្រះអង្គម្ចាស់ជាងមកដល់ខ្ញុំមិនបានទទួលពីចម្ងាយសូមអភ័យទោសផងចុះលោកម្ចាស់ប៉ាលោកបើកហាងអញ្ចឹងតែខ្ញុំមិនបានចូលរួមតែស្ដាប់ដំណឹងអាក្រក់មួយសិនចុះពេលនេះព្រះអង្គសោយទេវង្គតហើយព្រះអង្គហេតុអីបានជាព្រះអង្គសោយទេវង្គតតើហេតុអីទៅហេតុអីបានជាព្រះអង្គសោយទេវង្គតតើកើតហេតុអីព្រះអង្គប្រឈួនកើតស្អីគឺកើតស្វាយហា